សូមចម្រើនពរថ្វាយបង្គំសូមចម្រើនពរថ្វាយបង្គំស្ដាប់ឮទេកូនណាសូមចម្រើនពរសេរីសង់សង់សេរីសង់ពរចម្រើនពរអង្គលីមៀលអង្គលីមៀលអង្គលីមៀលពរមៀរៈមួយមៀលៈមួយទៀតមានសលោមួយទៀតសុខសប្បាយប៉ោះស្ដាប់ឮទេញោមញាតអាអាត្មាចាប់ដើមសាយបន្តិចទៀតហើយប៉ុន្តែចង់ដឹងតើឮឬអត់ប៉ោះសូមជួយប្រាប់ម៉ាត់ផងលោកសុកណានស្វាយគុំព្រះអង្គគ្រូនៅកាណាដាថ្ងៃប្រាំមួយកើតខែចែកពុទ្ធសករាជ2562ត្រូវថ្ងៃទី10ខែមេសាឆ្នាំ2019ក៏លឺហើយអរគុណបងសុកណានថ្ងៃនេះខ្ញុំគណៈអាត្មានឹងលើកឡើងនៅពុទ្ធភាសិតពុទ្ធសភាសិតឬមួយថាអាវាទរបស់ព្រះពុទ្ធពាក្យទូលមានព្រានប្រដៅរបស់ព្រះពុទ្ធជាការឆ្លុះបង្ហាញមើលលក្ខណៈខ្លះនៃការគ្រប់គ្រងប្រទេសរបស់គណៈបកប្រជាជនរយៈពេលជាង30ឆ្នាំមកនេះហើយបុគ្គលដែលកាន់អំណាចយូរយើងងាយមើលណាស់ចម្រើនពរមើលឃើញបានដោយងាយព្រោះយើងបានស្គាល់យូរណាស់មកហើយអញ្ចឹងរឿងដែលងាយធ្វើរឿងដែលពិបាកធ្វើកិច្ចដែលងាយធ្វើកិច្ចដែលពិបាកធ្វើនឹងគឺនិយាយក្នុងថ្ងៃនេះធម៌ទេសនារបស់ព្រះពុទ្ធព្រះអង្គសម្ដែងថាសុករានិអសាធុនិអសំទោអត្តណោអហេតានិចៈសុករានិអសាធុនិអត្តណោអហេតានិចៈយ៉ាងវេហេតញ្ចៈសាធុញ្ចៈតាំងវេបរមតុករង្គបានន័យថាអំពើអាក្រក់រឿងអ្វីមិនល្អវាមិនមានប្រយោជន៍សម្រាប់ខ្លួនប៉ុន្តែមនុស្សមិនល្អនឹងធ្វើបានងាយណាសុករានិនឹងគឺថាធ្វើបានងាយហើយរឿងណាដែលមានប្រយោជន៍រឿងណាដែលល្អផងក្នុងបាទនៃប្រកាសថាទី2លោកសម្ដែងថាយ៉ាងវេហេតញ្ចៈសាធុញ្ចៈយ៉ាងកម្មង្រីកាងារណាហេតញ្ចៈមានប្រយោជន៍ផងសាធុញ្ចៈល្អប្របីជាសាធុកម្មផងតាំងវេបរមតុករង្គតាំងកម្មង្រីអំពើនោះអំពើនោះឯងណាតាំងកម្មង្វេអំពើនោះឯងបុគ្គលបរមតុករង្គនឹងជាអំពើដែលបុគ្គលធ្វើបានដោយក្រពិបាកធ្វើអញ្ចឹងប្រកាសថានឹងអាត្មាស្លុំសុំបង្ហាញពីលក្ខណៈដឹកនាំនៅក្នុងប្រទេសខ្មែរយើង
អំពើណាដែលមានប្រយោជន៍អំពើណាដែលជាអំពើល្អសម្រាប់ជាតិប៉ុន្តែមេដឹកនាំខ្មែរលំបាកធ្វើណាស់ធ្វើបានដោយលំបាកធ្វើបានដោយកម្រនេះហើយជាលក្ខណៈបទទេសនាដែលមកចង់និយាយក្នុងថ្ងៃនេះបើយើងនិយាយឲ្យងាយស្ដាប់មនុស្សល្អធ្វើកិច្ចការដែលល្អនឹងបានដោយងាយមេដឹកនាំល្អព្រះអង្គសុកអូនកណាមេដឹកនាំល្អធ្វើកិច្ចការងារដែលមានប្រយោជន៍សម្រាប់ជាតិនឹងបានដោយងាយគឺថាការងារណាដែលល្អមានប្រយោជន៍ដល់ជាតិល្អសម្រាប់ជាតិមេដឹកនាំល្អធ្វើបានដោយងាយមេដឹកនាំដែលស្គាល់សុកទុកប្រជាប្រដ្ឋនឹងធ្វើបានដោយងាយអំពើណាដែលមិនល្អมันមានប្រយោជន៍ខាតប្រយោជន៍ជាតិគឺមេដឹកនាំអាក្រក់មេដឹកនាំដែលមិនស្រឡាញ់ប្រជាប្រដ្ឋមេដឹកនាំដែលមានស្មារតីគ្មានស្មារតីនឹងឆន្ទៈមនសិការសម្រាប់ជាតិគឺមេដឹកនាំនឹងធ្វើបានដោយងាយណាមេដឹកនាំនឹងធ្វើបានដោយងាយបានន័យថាអំពើនឹងវាអត់មានប្រយោជន៍សម្រាប់ជាតិទេប៉ុន្តែធ្វើបានដោយងាយសូមចម្រើនពរហើយឆ្លៀតឱកាសនេះសូមចម្រើនពរជម្រាបញាតិញោមទាំងអស់គ្នាថាថ្ងៃទី13ខែមេសានេះគឺវត្តធម្មរង្សីនឹងរៀបចំធ្វើពិធីបុណ្យចូលឆ្នាំប្របីនេះជាតិនឹងវត្តធម្មរង្សីបាញ់ើនឹងហើយព័ត៌មានដំណឹងមកតាមរយៈក្រុមការងារគណៈបកសង្គ្រោះជាតិនៅស្រុកបរាំងគឺលោកប្រធានសំរងស៊ីគាត់នឹងអញ្ជើញចូលរួមបុណ្យចូលឆ្នាំប្របីនេះជាតិខ្មែរយើងនៅក្នុងវត្តធម្មរង្សីចម្រើនពរក្នុងឋានៈជាពុទ្ធបរិស័ទក្នុងឋានៈជាជាតិខ្មែរមួយក្នុងឋានៈជាមេដឹកនាំនៃគណៈបកសង្គ្រោះជាតិបច្ចុប្បន្ននេះពរគាត់មកធ្វើបុណ្យនៅក្នុងវត្តធម្មរង្សីនឹងចម្រើនពរនៅថ្ងៃទី13គឺចំថ្ងៃសៅរ៍ចម្រើនពរនេះជាឱកាសដែលញោមញាតពុទ្ធបរិស័ទប្រាថ្នាចង់ជួបអាដាមសំរង្សីគឺថាបានឱកាសជួបជូនពរនិយាយសួរសុខទុក្ខបង្ហាញពីសាមគ្គីភាពគោរពស្រឡាញ់មនុស្សល្អមនុស្សល្អយើងជាមនុស្សល្អគឺស្រឡាញ់មនុស្សល្អបានដោយងាយប៉ុន្តែបើមនុស្សអាក្រក់มันស្រឡាញ់មនុស្សល្អទេចម្រើនពរមនុស្សអាក្រក់มันស្រឡាញ់មនុស្សល្អទេអញ្ចឹងហើយបានក្នុងកាបនៃសម្ដេចព្រះសង្ឃរាជជួនណាតលោកនិទានចងក្រងជាពាក្យកាបថាសាធុជនស្រឡាញ់បន់ងាយធ្វើបន់ឯទុរជនចិត្តទំរុនធ្វើពុំកើតបើបាបវិញគេធ្វើពុំញញើតអ្នកប្រាជ្ញឆើតធ្វើពុំកើតព្រោះខ្ពើមបាបចម្រើនពរបានន័យថាសាធុជនសប្បុរសមនុស្សល្អស្រឡាញ់ការងារល្អការងារដែលមានប្រយោជន៍ហើយបុគ្គលអាក្រក់ការងារដែលមានប្រយោជន៍សម្រាប់ជាតិគឺធ្វើបានដោយលំបាកណាមនុស្សអាក្រក់នឹងធ្វើការងារល្អបានដោយលំបាកអញ្ចឹងនៅក្នុងថ្ងៃនេះខ្ញុំកណាអាត្មាមិននិយាយតាក់តងរឿងបុគ្គលសាមញ្ញជនធម្មតាទេព្រោះមនុស្សប្រតិជនតែមានកំហុសខុសឆ្គងរួមទាំងប្រសងក៏លោកមានកំហុសខ្លះដែរប៉ុន្តែកម្រិតនៃការខុសរបស់បុគ្គលទូទៅសាមញ្ញជនហ្នឹងវាអត់មានជាអតិពលច្រើនដល់សង្គមជាតិទេច្រើនដល់សង្គមជាតិទេវាប្រៀបដូចជាថាបុគ្គលអ្នកដឹកនាំនេះប្រៀបដូចជាដើមឈើដែលខ្ពស់
ងាយត្រូវខ្យល់ចម្រើនពរព្រះអង្គសរថាអញ្ចឹងមេដឹកនាំគឺជាបុគ្គលសាធារណៈទទួលយកការរិះគន់ស្ថាបនាពីគ្រប់ជ្រុងទាំងអស់ក្នុងពុទ្ធសាសនាមេដឹកនាំមួយនិមួយតែងចូលទៅសុំគោរពថ្វាយបង្គំព្រះអង្គរក្សាណាចូលថ្វាយបង្គំគោរពគាល់ព្រះសម្មាសម្ពុទ្ធដើម្បីបានអវាទការព្រៀនប្រដៅរបស់ព្រះអង្គហើយព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គក្រើនរំលឹកទូលមានមិនមែនសម្រាប់តែសាមញ្ញជនមនុស្សធម្មតាមនុស្សទូទៅអ្នកតូចអ្នកទាបទេគឺព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ទូលមានសម្ដៅជាពិសេសនឹងគឺមេដឹកនាំអ្នកដឹកនាំនឹងឯងជាឧទាហរណ៍ពេលដែលព្រះអង្គបានត្រាស់ដឹងភ្លាមព្រះអង្គទ្រង់យាងទៅទូលមានព្រះមហាក្សត្រគឺព្រះបាទពំពិសាដែលជាពរិជាមានអធិពលដែលជាពរិជាមានការគោរពស្រឡាញ់ពីមហាជនណាមានកតញ្ញូគេឈ្មោះឧត្តមឧត្តមមានគេទូលសាបមកសេចក្តីថាបើសិនជាពរិជាលោកទ្រង់ច្រាស់ថ្លាជាមួយនឹងធម៌របស់ពុទ្ធហើយមនុស្សទូទៅនឹងយកគំរូតាមងាយណាស់ចំណាំតអញ្ចឹងបើព្រះជាលោកធ្វើស្អីដែលល្អគឺមនុស្សទាំងឡាយនឹងយកគំរូតាមងាយចម្រើនពរអញ្ចឹងហើយសម្ដែងសេចក្តីឲ្យឃើញថាទស្សនភាពនៃការទូលមានរបស់ព្រះពុទ្ធមានគ្រប់ជ្រុងគ្រប់រូបភាពនៃសង្គមគ្រប់ស្រទាប់វណ្ណៈរបស់មនុស្សក្នុងសង្គមមនុស្សគ្រប់ស្រទាប់វណ្ណៈចូលទៅចម្រើនពរអញ្ចឹងឥឡូវនេះអាត្មាខ្ញុំកណារសូមឆ្លុះបង្ហាញខ្លីៗពីរឿងថាយ៉ាងវេហតញ្ចសាធុញ្ចតាំងវេបរមតុករង្គយ៉ាងកម្មងរីអំពើណាហេតញ្ចដែលមានប្រយោជន៍ផងសាធុញ្ចល្អផងអំពើនោះឯងការងារនោះឯងគេធ្វើបានដោយកម្រសេចក្តីហ្នឹងបង្ហាញតកតងទៅរឿងមេដឹកនាំបច្ចុប្បន្នមេដឹកនាំខ្មែរគឺមានលោកហ៊ុនសែនជាដើមដែលនៅក្នុងអំណាចយូរណាហើយក្នុងពេលដែលនៅក្នុងអំណាចយូរហ្នឹងគឺបកកើតទៅជារឿងបពួកពុករលួយទៅជារឿងក្រមគ្រួសាររហូតដល់ខ្លាយទៅជាអំណាចផ្ដាច់ការនៅក្នុងប្រទេសខ្មែរចម្រើនពរផ្ដាច់ការយកតែម្នាក់ឯងចម្រើនពរយកតែម្នាក់ឯងណាហើយក្រៅពីផ្ដាច់ការឥឡូវនេះគឺចង់រុញប្រទេសខ្មែរនឹងឲ្យខុសពីកន្លងប្រជាធិបតេយ្យគោលការណ៍សិទ្ធិមនុស្សរុញប្រទេសខ្មែរនឹងឲ្យទៅជារឿងទៅជារបបកុម្មុយនីសចម្រើនពររបបកុម្មុយនីសរបបដែលបំបត្តិសិទ្ធិសេរីភាពតាមរបៀបចិនតាមរបៀបយួននេះជាដើមមែនពរប៉ុន្តែបើសិនជាទៅជាកុម្មុយនីសហើយណែមានលក្ខណៈជាតិនិយមនឹងនៅល្អទេញាតិញោមចិនយួនកុម្មុយនីសភូមាពីដើមធ្លាប់កុម្មុយនីសយោធាណាថៃក៏ស្ថិតនៅក្នុងរបបយោធាមករយៈពេលដែលធ្វើរដ្ឋប្រហារប៉ុន្តែកុម្មុយនីសយោធានិយមរបស់ប្រទេសផ្សេងផ្សេងនៅក្នុងលោកគឺមានលក្ខណៈជាតិនិយមมันក្រោមចំណុះបកគលណាទេมันក្រោមចំណុះជាតិណាទេហើយជាតិផ្សេងផ្សេងមិនអាចរំលោភបំពានទឹកដីរបស់ប្រទេសគេបានទេជាឧទាហរណ៍ប្រទេសថៃតើមានណាហ៊ានរំលោភបំពានទេបណាបបគេរាជជាតិនិយមណាបមេដឹកនាំគេជាតិនិយមបបភូមាដែលពិភពលោកថ្កោលទោសថាជារបបយោធាបំបត្តិសិទ្ធិសេរីភាពក៏ប៉ុន្តែ
ភូមិមាអត់មានអ្នកណារំលោភបំពានទឹកដីភូមិមាបានទេថៃចង់ចូលនេះផ្ញើនេះមកថៃចង់វាទីលើភូមិមាអត់បានដាច់ខាតយួនដូចគ្នាដែរជារបបកុម្មុយនីសប៉ុន្តែជាកុម្មុយនីសជាតិនិយមមេដឹកនាំយួនកុម្មុយនីសប៉ុន្តែមេដឹកនាំយួនដូរផ្លាស់ក្បាលម៉ាស៊ីនដឹកនាំណាចិនកុម្មុយនីសចិនផ្លាស់ប្ដូរមេដឹកនាំពិតមែនតែมันមានការបោះឆ្នោតជ្រើសរើសពីប្រជាប្រដ្ឋក៏ប៉ុន្តែចិនខ្លួនឯងនៅក្នុងគេហៅថាសមាជិករដ្ឋាភិបាលរបស់គេហ្នឹងគឺគេផ្លាស់ប្ដូរមេដឹកនាំរាល់ទៅពេលអញ្ចឹងចម្រើនពរអញ្ចឹងបង្ហាញថាស្រុកខ្មែរយើងនេះបើជារបបផ្ដាច់ការក្តោយជារបបកុម្មុយនីសក្តោយបើសិនជានៅមានគណិតជាតិនិយមការពារទឹកការពារដីការពារសម្បត្តិធនធានធម្មជាតិមិនអោយមានគេរំលោភបំពានមកលើទឹកដីមកលើអធិបតេយ្យភាពឯករាជ្យជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងនិងបើកុម្មុយនីសបន្តិចមែនផ្ដាច់ការបន្តិចមែនក៏យើងនៅថាល្អដែរបាទប៉ុន្តែរឿងដែលមិនល្អការដឹកនាំរបស់លោកហ៊ុនសែនសពថ្ងៃហ្នឹងផ្ដាច់ការក៏ផ្ដាច់ការឥឡូវធ្លាក់ខុសពីគន្លងប្រជាធិបតេយ្យក៏ធ្លាក់ខុសពីគន្លងហ្នឹងប៉ុន្តែអារឿងដែលគ្រោះថ្នាក់បំផុតនោះគឺរឿងដែលมันមានស្មារតីជាតិរឿងដែលมันមានស្មារតីជាតិថ្វាយបង្គំព្រះអង្គគ្រូភិរម Power គណារឿងដែលมันមានស្មារតីជាតិมันមានលក្ខណៈជាតិនិយមហើយទៅជារឿងរណបបរទេសភាសាមួយដែលគេតែងតែនិយាយគឺថាអាយ៉ងបរទេសអាយ៉ងចិនអាយ៉ងយួនជាខ្ញុំចិនខ្ញុំយួនអីចឹងជាដើមព្រោះអីបង្កលក្ខណៈផ្សេងផ្សេងដើម្បីឲ្យផលប្រយោជន៍ដល់ជាតិផ្សេងផ្សេងដល់ជាតិយួនជាតិចិនមេដឹកនាំយួនមេដឹកនាំចិនខ្ញុំកណាថ្មនិយាយនេះមិនមែនបង្កើតទៅជាភាពរឹសអើងជាតិសាសន៍ទេញាតិញោមជាតិណាក៏ដោយយួនក៏ដោយចិនក៏ដោយកាលណាបើមករស់នៅស្រុកខ្មែរស្របតាមច្បាប់នៃប្រជាធិបតេយ្យកម្ពុជាហើយរស់នៅចុះអត់មានបញ្ហាទេគឺធ្វើខ្លួនឲ្យទៅជាខ្មែរសិក្សាប្រពៃណីវប្បធម៌ជាតិសាសន៍ខ្មែររៀនសូត្រអក្សរសាស្ត្រខ្មែរអញ្ចឹងទៅនឹងជាការល្អហើយហើយតាំងខ្លួនថាជាខ្មែរធ្វើប្រយោជន៍ដើម្បីខ្មែររួមរស់សាមគ្គីជាមួយនឹងខ្មែរទូទៅកុំឲ្យតែមករស់នៅខុសច្បាប់នៅស្រុកខ្មែរហើយបង្កើតទៅជារឿងអุกក្រិដ្ឋកម្មបង្កើតទៅជារឿងហានិភ័យផ្សេងផ្សេងដូចថាលួចធ្វើផលិតរបស់បបផ្សេងផ្សេងដើម្បីបំផ្លាញសុខភាពហើយសមាគមយួនសមាគមអីចិនខ្លះនៅលោបធ្វើចារកម្មចារកិច្ចដើម្បីបំរើនយោបាយឆ្លៀនពៀនរបស់យួនមកលើកម្ពុជាអានេះឲ្យជាការប្រឆាំងដាច់ខាតរបស់កូនខ្មែរក៏ដូចជាប្រសង់ខ្មែរណានៅទូទាំងសកលលោកគឺត្រូវពិចារណាក្នុងចំណុចហ្នឹងបើសិនជាពលរដ្ឋសាមញ្ញធម្មតាជាតិចិនជាតិយួនដែលមករស់នៅលើទឹកដីខ្មែរហើយធ្វើកិច្ចការដើម្បីខ្មែរសាមគ្គីរួមរស់ជាមួយនឹងខ្មែររៀនសូត្រធ្វើខ្លួនឲ្យទៅជាខ្មែរទោះបីនៅមានដើមកំណើតជាស្អីក៏ដោយអានឹងជារឿងធម្មតារបស់មនុស្សទូទៅក្នុងសកលលោកបច្ចុប្បន្ននេះគឺគេលែងមានការរើសអើងហើយយើងនៅស្រុកបារាំងក៏មានលក្ខណៈអញ្ចឹងដែរយើងដើមកំណើតខ្មែរក៏ប៉ុន្តែយើងអត់មានធ្វើចារកម្មចារកិច្ចអីបំរើមហិច្ឆតាខ្មែរញាតិញោមសូមអភ័យទោសដែលញាតិញោមទូរស័ព្ទមកឥឡូវនេះអាត្មាចូលដល់ប្រធានបទណាប្រធានបទដែលយើងលើកឡើងមិញនេះគេថាបកស្រាយពន្យល់ពីរឿងយ៉ាងវេហេតញ្ចៈសាធុញ្ចៈតាំងវេបរមតុករង្គយ៉ាងកម្មង្គរីអំពើណាហេតញ្ចៈមានប្រយោជន៍ផងសាធុញ្ចៈប្រកបដោយ
ជាអំពើល្អជាសាធុកម្មតាំងវេបរមតុករង្គការងារនោះឯងអំពើនោះឯងគឺគេធ្វើបានដោយលំបាកគេធ្វើបានដោយក្រពិបាកធ្វើណាស់ហើយបើវាមានប្រយោជន៍ហើយបើវាល្អអញ្ចឹងហើយបើពិបាកធ្វើធ្វើមិនបានការងារនឹងសម្រាប់ជាតិនឹងយើងសួរថាមេដឹកនាំនឹងជាមនុស្សប្រភេទណាបុគ្គលនឹងជាមនុស្សប្រភេទណាបើការងារល្អសោះមានប្រយោជន៍សោះធ្វើមិនបានតើបុគ្គលនឹងមានជាមេដឹកនាំប្រភេទណាអញ្ចឹងអាត្មាសូមបង្ហាញសេចក្តីនេះត្រុសត្រុសដើម្បីជាឧទាហរណ៍ជាឧទាហរណ៍បញ្ជាក់ពីរឿងការងារល្អប៉ុន្តែធ្វើមិនបានថ្មីថ្មីនេះលោកសខេងក៏បានបង្ហាញពីការព្រួយបារម្ភបង្ហាញពីការព្រួយបារម្ភថាកម្ពុជានឹងមានហានិភ័យហានិភ័យគឺគ្រោះទប់មិនឲ្យមានកំណើនសេដ្ឋកិច្ចព្រោះការបាត់បង់ EBA គឺប្រព័ន្ធការអនុគ្រោះពន្ធដែលសហភាពអឺរ៉ុបគេផ្ដល់ឲ្យកម្ពុជាគេផ្ដល់ឲ្យប្រជាប្រដ្ឋខ្មែរតាមកិច្ចព្រមព្រៀងនៅថ្ងៃទី23តុលាឆ្នាំ91កិច្ចព្រមព្រៀងសន្តិភាពថ្ងៃទី23តុលាឆ្នាំ91បានបញ្ជាក់ថាកម្ពុជាត្រូវដឹកនាំប្រទេសខ្មែរតាមគន្លងប្រជាធិបតេយ្យគន្លងប្រជាធិបតេយ្យគោរពឆន្ទៈប្រជាប្រដ្ឋអនុញ្ញាតឲ្យពលរដ្ឋបោះឆ្នោតជ្រើសរើសមេដឹកនាំតាមអំណាចឆន្ទៈរបស់ខ្លួនបងសុនពេញណាអញ្ចឹងដោយជំហរដោយការគ្រប់គ្រងពីសហភាពអឺរ៉ុបហើយកម្ពុជាដើរតាមគន្លងប្រជាធិបតេយ្យហ្នឹងគឺគេផ្ដល់ការអនុគ្រោះពន្ធ EBA ឥឡូវនេះគេមានបំណងហើយគេកំពុងតែបន្តដំណើរនីតិវិធីនៃការដកប្រព័ន្ធអនុគ្រោះពន្ធនឹងដោយសារអីដោយសារការរំលោភសិទ្ធិមនុស្សនៅកម្ពុជាដោយការរំលាយគណៈបកប្រឆាំងនៅកម្ពុជាដោយការលួចប្លន់អាសនៈគណៈបកសង្គ្រោះជាតិដោយការបំបិតសិទ្ធិលួចឆន្ទៈប្រជាបរតលួចក្រមប្រសាឃុំសកាត់របស់គណៈបកសង្គ្រោះជាតិដែលកើតចេញពីការបោះឆ្នោតរបស់ប្រជាបរតកើតចេញពីឆន្ទៈរបស់ប្រជាបរតឆន្ទៈនេះជាឆន្ទៈរួមហើយប្រជាបរតលោកសម្រេចចិត្តជ្រើសរើសមេដឹកនាំគណៈបកសង្គ្រោះជាតិតាមមូលដ្ឋានឲ្យបម្រើការបោះខ្លួនអញ្ចឹងពលរដ្ឋគាត់យល់ពីដំណើរប្រជាធិបតេយ្យគាត់ចង់បានមេដឹកនាំលបែងប្រជាធិបតេយ្យនេះគឺជាជំរើសរបស់ប្រជាពលរដ្ឋលបែងប្រជាធិបតេយ្យគឺជាជំរើសជាការភ្នាល់គ្នារបស់ប្រជាពលរដ្ឋប៉ុណ្ណឹងប្រជែងគ្នាបិទបោះប្រជាពលរដ្ឋគាត់ស្រឡាញ់អ្នកណាក៏ដូចជាមេដឹកនាំនៅក្នុងសង្គមប្រជាធិបតេយ្យនឹងប៉ុណ្ណឹងប្រជែងគ្នាបំរើប្រជាពលរដ្ឋបំរើរាសបង្ហាញពីសេចក្តីល្អបង្ហាញពីរឿងខុសរឿងត្រូវទុកឲ្យប្រជារាសអ្នកសម្រេចចិត្តឥឡូវនេះប្រជារដ្ឋបានចូលរួមដំណើរការលទ្ធិប្រជាធិបតេយ្យស្របតាមថ្ងៃ23តុលានឹងហើយជ្រើសរើសតំណាងរបស់ខ្លួនតាមមូលដ្ឋានក៏ប៉ុន្តែជាអកុសលរបបដឹកនាំរបស់លោកហ៊ុនសែនរបបក្រុងភ្នំពេញប្រើអំណាចតុលាការអាយ៉ងរបស់ខ្លួនរំលាយឆន្ទៈប្រជាប្រដ្ឋរំលាយការបោះឆ្នោតរំលាយក្រមប្រសាឃុំសង្កាត់លួចប្លន់អាសនៈរបស់គណៈបកសង្គ្រោះជាតិដូចជាលួចប្លន់សម្បត្តិលួចប្លន់ឆន្ទៈរបស់ប្រជាប្រដ្ឋនឹងញាតិញោមពិចារណាមើលរឿងនេះរឿងការបោះឆ្នោតរឿងដែលប្រជាប្រដ្ឋចូលរួមបោះឆ្នោតរឿងដែលសិទ្ធិមនុស្សជារឿងល្អគោលការណ៍ប្រជាធិបតេយ្យជារឿងល្អហើយរឿងល្អប្រភេទហ្នឹងមេដឹកនាំខ្មែរធ្វើមិនបានតើមេដឹកនាំខ្មែរជាមនុស្សប្រភេទណារឿងល្អរឿងដែលមានប្រយោជន៍សម្រាប់ជាតិសម្រាប់ប្រជាជនមេដឹកនាំខ្មែរធ្វើមិនបាន
បង្ហាញសេចក្តីថាម៉េចនឹងញាតញោមវិនិច្ឆ័យទៅបើរឿងល្អសម្រាប់ផលប្រយោជន៍ជាតិអញ្ចឹងមេដឹកនាំធ្វើបាននឹងមេដឹកនាំជាមនុស្សប្រភេទណាណាជាមនុស្សប្រភេទណាតើធ្ងន់ស្រាលយ៉ាងម៉េចទៅគ្រាន់តែគោរពសិទ្ធិមនុស្សតើធ្ងន់ស្រាលយ៉ាងម៉េចទៅគ្រាន់តែគោរពគោលការណ៍ប្រជាធិបតេយ្យហើយដល់ពេលរឿងល្អធ្វើបានឥឡូវនឹងហើយដែលជាហេតុនាំឲ្យបាត់បង់ផលប្រយោជន៍ជាតិដោយសារតែមិនព្រមធ្វើអំពើល្អមិនព្រមគោរពឆន្ទៈប្រជាពលរដ្ឋមិនព្រមគោរពសិទ្ធិមនុស្សបំរលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរនឹងហើយដែលនាំឲ្យគេកាត់ផ្តាច់ការអនុគ្រោះពន្ធ EBA ជាដើមញាតិមិត្តឥឡូវនេះគេអត់ទាន់កាត់ផ្តាច់ការអនុគ្រោះពន្ធ EBA ទេគេនៅដាក់លក្ខខណ្ឌហើយគេនៅស្នើសុំគេនៅដាស់តឿនក្រើនរំលឹកមេដឹកនាំខ្មែរដដែលដដែលជាពិសេសមេដឹកនាំខ្មែរលោកហ៊ុនសែនហ្នឹងដដែលដដែលថាសូមឲ្យវិលមករកផ្លូវចរចាសូមឲ្យប្រគល់គណៈបកសង្គ្រោះជាតិវិញសូមឲ្យដោះលែងលោកកឹមសុខាសូមឲ្យកុំឲ្យរំលោភឆន្ទៈប្រជាពលរដ្ឋណាប្រជាពលរដ្ឋបោះឆ្នោតក្រុមប្រសាឃុំសង្កាត់ទាំង 5,007 អាសនៈរបស់គណៈបកសង្គ្រោះជាតិសូមប្រគល់ឲ្យគណៈបកសង្គ្រោះជាតិវិញបើគ្រាន់តែមេដឹកនាំគឺលោកហ៊ុនសែនធ្វើកិច្ចការតែប៉ុណ្ណឹងទៅគឺសហភាពអឺរ៉ុបគេអត់មានដកការអនុគ្រោះពន្ធនេះញាតិញោមសហភាពអឺរ៉ុបគេមិនដកទេគេស្នើសុំឲ្យយើងគោរពសិទ្ធិមនុស្សស្នើសុំឲ្យយើងគោរពគោលការណ៍ប្រជាធិបតេយ្យជាពិសេសឲ្យគណៈបកសង្គ្រោះជាតិដំណើរការវិញនឹងគេផ្ដល់ការអនុគ្រោះពន្ធវិញហើយបើគេផ្ដល់ឲ្យតើយើងចំណេញប៉ុន្មានយើងចំណេញជាង700លានគាត់ថាគេមិនយកពន្ធពីតំណែងដែលនាំចូលនៅក្នុងស្រុកខ្មែរយើងនឹងញោមនេះរឿងនេះរឿងល្អរឿងដែលមានប្រយោជន៍យ៉ាងវេតាំងចាសាធុញចាតាំងវេបរមតុក្រាំងរឿងល្អរឿងដែលមានប្រយោជន៍មេដឹកនាំធ្វើម្បានតើមេដឹកនាំមានលោកហ៊ុនសែនជាដើមជាមនុស្សប្រភេទណាគិតផលប្រយោជន៍ជាតិបានកម្រិតណាញាតិញោមនេះរឿងមួយពីរឿងថាធ្វើមានរឿងល្អរឿងមានប្រយោជន៍ហើយធ្វើម្បានឥឡូវនេះរឿងមួយទៀតថ្មីថ្មីនេះធ្វើមិនបានប៉ុណ្ណឹងហើយចង់ប្រវែងស្ថានភាពយកលុយជាតិជាង500,000 ដុល្លារ500,000 ដុល្លារយកលុយជាតិ500,000 ដុល្លារហ្នឹងទៅជួលព្រឹទ្ធសមាជិកសហរដ្ឋអាមេរិកញាតិញោមមើលលុយ500,000 ដុល្លារហ្នឹងទៅជួលព្រឹទ្ធសមាជិកសហរដ្ឋអាមេរិកហើយលុយហ្នឹងបានមកពីណាគឺលុយបានមកពីលុយជាតិខ្មែរយើងលុយបានមកពីការបង់ពន្ធរបស់ញាតិញោមទាំងអស់គ្នាថវិកាជាតិលុយដែលបានមកពីការខ្ចីបុលបរទេសរហូតដល់ឥឡូវនេះតាំងពីឆ្នាំប្រហែលជិត20ឆ្នាំនេះរបបដឹកនាំរបស់លោកហ៊ុនសែនជាពាក់បំណុលគេ11,000 លានញាតិញោម11,000 លានហើយក្នុងនោះជាពាក់បំណុលចិនជិត5,000 លានហើយណាគាត់ជាពាក់បំណុលគេចឹងបានលុយដែលខ្ចីពីបរទេសមកហ្នឹងយកមកកសាងស្ពានកកសាងថ្នល់ហេដ្ឋារចនាសម្ព័ន្ធអភិវឌ្ឍជាតិប៉ុន្តែលុយទាំងអស់នោះតើមេដឹកនាំខ្មែរដែលប្រាប់ថាលុយខ្ចីគេទេហើយបើលុយសិតបានមកពីការខ្ចីគេនោះចុះហេតុអីបានត្រូវដាក់ឈ្មោះរបស់លោកហ៊ុនសែនញាតិញោមគិតមើលទៅមែនលុយរបស់លោកហ៊ុនសែនផ្ទាល់ទេញាតិញោមគឺលុយបានមកពីការខ្ចីគេហើយអ្នកណាអ្នកសងគឺប្រជាប្រដ្ឋខ្មែរបកគលលោកហ៊ុនសែនមិនអាចទៅខ្ចីបរទេសបានទេបើសិនជាគ្មានប្រទេសខ្មែរបើសិនជាគ្មានពលរដ្ឋខ្មែរ
អញ្ចឹងការដែលហ៊ុនសែនឬក៏រដ្ឋាភិបាលរបស់គាត់ទៅខ្ចីបរទេសគឺដោយសារយកឈ្មោះប្រជាពលរដ្ឋនឹងទៅខ្ចីញាតិញោមយកឈ្មោះប្រជាពលរដ្ឋទៅខ្ចីអញ្ចឹងអាខ្ចីគេនឹងគឺយើងយកមកសម្រាប់អភិវឌ្ឍជាតិចូលរឿងអីបានយកមកអភិវឌ្ឍហើយដាក់ឈ្មោះខ្លួនឯងណាញាតិញោមមើលទៅសំណង់អាគារសាលារៀនមន្ទីរពេទ្យវត្តនៃវត្តអារាមក៏មានដែរវត្តអារាមប៉ុន្តែដល់ច្រើនវត្តអារាមមិនមែនខ្ចីបលទេយកមកទេគឺវត្តអារាមកាត់ចេញពីឆន្ទៈកាត់ចេញពីការច្រាស់ថ្លារបស់ពុទ្ធបរិស័ទខ្មែរទូទៅទាំងក្នុងនិងស្រៅស្រុកអញ្ចឹងបានសេចក្តីថាយកឈ្មោះខ្មែរទៅខ្ចីជាពាក់បំណុលគេហើយយកមកកសាងដាក់ឈ្មោះខ្លួនហើយថាជាសមិទ្ធផលរបស់ខ្លួនណារឿងមួយឥឡូវនេះយកលុយជាតិទៅជួលទៅជួលព្រឹទ្ធសមាជិកអាមេរិកនៅរដ្ឋញូវយ៉កនៅរដ្ឋវ៉ាស៊ីនតោនបាទជួលដើម្បីអីជួលដើម្បីឲ្យព្រឹទ្ធសមាជិកអាមេរិកនឹងជួយនិយាយទៅអាមេរិកជួយនិយាយមកអឺរ៉ុបជួយបញ្ចុះបញ្ចូលជួយតាក់តងណាដើម្បីឲ្យអឺរ៉ុបដើម្បីឲ្យអាមេរិកនឹងកុំឲ្យផ្ដាច់អនុគ្រោះពន្ធកុំឲ្យផ្ដាច់ជំនួយមកកម្ពុជាសំណួរសួរថាតើចាំបាច់ជួលធ្វើអីតើចាំបាច់ជួលធ្វើអីអឺរ៉ុបគេมันពិបាកយល់សោះញាតិញោមបើយើងគ្រាន់តែដោះលែងលោកកឹមសុខាយើងគ្រាន់តែឲ្យគណៈបកសង្គ្រោះជាតិមានដំណើរការឡើងវិញណាឲ្យក្រុមប្រឹក្សាឃុំសង្កាត់មានដំណើរការឡើងវិញឲ្យគោរពគោលការណ៍ប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សទៅអា EBA ហ្នឹងគឺបានមកដោយស្វ័យប្រវត្តិណាញាតិញោមបានមកដោយស្វ័យប្រវត្តិបានមកដោយមិនបាច់ប្រឹងចឹងលោកហ៊ុនសែនធ្វើរឿងដែលខុសមួយគឺការរំលាយប្រជាធិបតេយ្យនៅស្រុកខ្មែររំលាយគណៈបក្សសង្គ្រោះជាតិរំលាយឆន្ទៈរបស់ប្រជាពលរដ្ឋរឿងនឹងវាខុសធ្ងន់ធ្ងរខុសហើយវាស្មើនឹងរដ្ឋបហារដ្ឋធម្មនុញ្ញទៅហើយឥឡូវនេះយកលុយជាតិជាង500,000ហ្នឹងទៅជួលមនុស្សបន្ថែមលើខុសឲ្យបំផ្លាញមួយជាន់ទៀតញាតិញោមមើលហើយសហភាពអឺរ៉ុបអាមេរិកគឺគេអត់មានតម្រូវអីច្រើនទេគេអត់មានអ្នកថាឲ្យអ្នកណាមជួយញ៉ៃអ្នកនោះជួយញ៉ៃគេអត់មានអញ្ចឹងទេគឺគេស្នើជាចំហគេស្នើជាចំហថាធ្វើម៉េចសូមឲ្យតែធ្វើម៉េចសូមឲ្យតែរដ្ឋាភិបាលហ្នឹងដឹកនាំប៉ុណ្ណឹងទៅគេឲ្យមកវិញហ៎អញ្ចឹងហើយធរលោកសំដែងថាយ៉ាងវេតញ្ចៈសាធុញ្ចៈតាំងវេបរមតុករង្គការងារមានប្រយោជន៍រឿងដែលមានប្រយោជន៍រឿងដែលល្អសម្រាប់ជាតិបុគ្គលអាក្រក់មនុស្សអាក្រក់មេដឹកនាំអាក្រក់មេដឹកនាំផ្ដាច់ការធ្វើមិនបានទេចម្រើនពរធ្វើមិនបានទេធ្វើបានដោយកម្រណានឹងរឿង EBA ហ្នឹងហើយលោកសខេងព្រួយបារម្ភថាកម្ពុជានឹងបាត់បង់កំណើនសេដ្ឋកិច្ចកម្ពុជាមានហានិភ័យតាមរយៈ conference ដែលគេផ្សាយព័ត៌មានមកលោកសខេងនិយាយចឹងហានិភ័យនៃកំណើនសេដ្ឋកិច្ចដោយសារតែកម្ពុជានឹងត្រូវបាត់បង់ចុះរឿងអីត្រូវភ័យញាតិញោមរឿងអីត្រូវភ័យរឿងអីធ្វើមិនបានបើគ្រាន់តែបំពេញលក្ខខណ្ឌតាមអឺរ៉ុបដែលគេស្នើឲ្យទៅហើយលក្ខខណ្ឌដែលគេស្នើឲ្យនឹងតើវារលាយស្រុកខ្មែរឬក៏វាបានផលប្រយោជន៍ដល់ប្រជាជាតិខ្មែរលក្ខខណ្ឌដែលអឺរ៉ុបគេផ្ញើមកឲ្យណាលក្ខខណ្ឌដែលអឺរ៉ុបគេស្នើសុំ
គឺវាស្របនឹងឆន្ទៈស្របនឹងមនសិការរបស់ប្រជាពលរដ្ឋស្របនឹងស្មារតីរបស់ប្រជាពលរដ្ឋណាចម្រើនពរនេះហើយបានថាមេដឹកនាំអាក្រក់មេដឹកនាំមិនល្អមេដឹកនាំផ្ដាច់ការមេដឹកនាំពុកលួយនឹងកិច្ចការដែលមានប្រយោជន៍ដល់ជាតិនឹងគឺធ្វើបានដោយលំបាកចម្រើនពរធ្វើបានដោយក្រណាស់លំបាកធ្វើណាស់ឥឡូវថ្មបង្ហាញរឿងមួយទៀតដីស្រុកខ្មែរអាចខ្មែរយើងរស់ប្រហែលជា100លានក៏ខ្មែរយើងអាចរស់បានដែរចំស្រុកខ្មែរយើងណាដីកសិកម្មដីពាណិជ្ជដីកសិកម្មដីឧស្សាហកម្មចម្រើនពរញោមប្រធាននៅបែលសិកពរថ្ងៃ13នេះលោកធានសំស៊ីជួយមកស្រុកអញ្ជួយមកបារាំងវត្តធម្មរាំងសៃពរពុទ្ធបរិស័ទនឹងទទួលបដិសន្ធារៈហើយបំពេញបុណ្យទាំងអស់គ្នាពរចូលឆ្នាំប្របីនេះជាតិនៅស្រុកនៅស្រុកខ្មែរយើងនៅវត្តធម្មរាំងសៃឥឡូវនិយាយពីរឿងដីនៅក្នុងស្រុកខ្មែរយើងនេះដីទឹកដីគោកដែនសមុទ្រដែនទឹកដែនគោករបស់ស្រុកខ្មែរយើងហ្នឹងវាសម្បូរហូរហៀរណាស់អាចឲ្យខ្មែរយើង100លានក៏រស់បានដែរចម្រើនពរកន្លែងណាក៏វាដីនៅទលាយដីនៅវាសម្បូរណាស់អ្នកយើងមើលឃើញទាំងអស់គ្នាញាតិញោមហើយសំណួរសួរថាបើដីយើងវានៅទលាយនៅសម្បូរហូរហៀរអញ្ចឹងហ៎ចុះហេតុអីបានជាត្រូវលុបបឹងលុបទលេញាតិញោមហេតុអីត្រូវលុបបឹងលុបទលេថ្មីថ្មីនេះលុបដៃទលេប្រសាក់ទៀតលុបបឹងផ្សេងផ្សេងទៀតនៅខេត្តប្រសេអនុណានៅខេត្តនៅកំពង់សោមនៅកែបនៅស្អីស្អីហេតុអីត្រូវលុបបឹងបើយើងមានដីច្រើនដែលយើងត្រូវអភិវឌ្ឍនេះណាហេតុអីត្រូវលុបទលេបើយើងមានដីច្រើនត្រូវអភិវឌ្ឍនេះញាតិញោមពិចារណាមើលអានេះហើយជាលក្ខណៈអភិវឌ្ឍដើម្បីបំផ្លាញប្រទេសរៀបចំស្រុកដើម្បីបំផ្លាញប្រទេសក្រមរូបភាពនៃការអភិវឌ្ឍនឹងបំផ្លាញប្រទេសដីនៅតាមព្រំដែនអត់ព្រមអភិវឌ្ឍនៅតាមខេត្តមួយចំនួនជុំវិញមកក្រុងភ្នំពេញនឹងងាកទៅខេត្តកដាលងាកទៅខេត្តណែកំពង់ចាមជាជាខេត្តកដាលជាជាក្រុងភ្នំពេញនឹងដីនៅច្រើនណាស់សម្រាប់អភិវឌ្ឍសម្រាប់កិច្ចការកសាងបើដីយើងនៅច្រើនអញ្ចឹងចុះហេតុអីត្រូវលុបបឹងហេតុអីត្រូវលុបទលេលុបដើម្បីអីដើម្បីបំផ្លាញឬយ៉ាងម៉េចអានេះយើងមើលឃើញច្បាស់ញាតិញោមអានឹងបង្ហាញសេចក្តីថាម៉េចថារឿងល្អរឿងមានប្រយោជន៍យ៉ាងវេហតញ្ញៈសាធុញ្ញៈតាំងវេបរមតុករង្គកម្មណាអំពើណាដែលល្អដែលមានប្រយោជន៍សម្រាប់ប្រទេសបុគ្គលអាក្រក់មេដឹកនាំដែលមិនល្អមេដឹកនាំគិតផលប្រយោជន៍បុគ្គលបពួកគ្រួសារជាអាយ៉ងបរទេសនេះធ្វើបានលំបាកធ្វើណាស់លំបាកធ្វើណាស់ចាំមើលបើចាំបាច់លុបបង់ទៅធ្វើអីញាតិញោមមើលម៉ាក្រូមេកមានដែរប្រទេសណាគេលុបគេលុបបង់លុបទលេដូចយើងអញ្ចឹងជាជ័យទីក្រុងប៉ារីនៅក្នុងទីក្រុងប៉ារីមានព្រៃព្រឹក្សាខ្លះដូចយើងដើរនៅក្នុងកណ្ដាលព្រៃភ្នំអញ្ចឹងយកបើនិយាយពីរឿងព្រៃឧទ្យានជាតិហើយមិនមែនមានតែមួយកន្លែងទេក្រុងប៉ារីហ្នឹងគេមានតែខំប្រឹងជីកបឹងជីកទលេថែមទៀតដូចអាត្មាធ្លាប់និយាយហើយនៅវត្តខ្មែរយើងមួយនេះនៅទីក្រុងជ័យទីក្រុងប៉ារីហ្នឹងសុំមិនបញ្ចេញចោះវានៅចំណោតរៀងចោតដីរៀងជំរាលខ្ពង់រៀបតិចញាតិញោមហើយមានកូនបលាយកូនបលាយតូចមួយបលាយហ្នឹងក៏ឡងផុតញាតិញោម
ដើរកឡងផុតផ្លោះបន្តិចទេពួកចង្អោមិនកុំឲ្យយថាបលាយចុះចង្អោខែប្រាំងអត់មានទឹកទេបើខែប្រសាវាមានទឹកធ្លាក់រិចរិចរិចមិនតាមនឹងមកពួកកូនចង្អោទឹករំវះទឹកប៉ុណ្ណឹងញាតិញោមយើងរៀបចំវត្តចង់លុបអាញាធោគេអត់ឲ្យលុបទេរំវះនឹងគេថារំវះបុរាណគេហូរមកតាមនឹងរាល់ពេលរាល់ឆ្នាំមកហើយមួយទៀតគេថាដី wetland ទៀតដីសើមដីទំនាបដីដែលថាជ្រាបទឹកដីដែលសម្រាប់ផ្ទុកទឹកពេលមានទឹកជន់អីអីចឹងអញ្ចឹងយើងអភិវឌ្ឍដីនឹងហូរកាត់ចំកដាលវត្តនៅស្រុកបរាំងនេះយើងធ្វើស្ពានធ្វើស្ពានដើម្បីឆ្លងអត់ឲ្យលុបបាននេះញាតិញោមមើលយើងគិតមើលតើជាតិគេប្រទេសគេគេគិតពីរឿងប្រព័ន្ធអេកូឡូស៊ីនឹងយ៉ាងម៉េចបើសូមបីតែរំវះមួយគេមិនលុបផងនេះរំវះមួយគេមិនលុបផងនេះហើយគេមានតែជីកថែមស្ថានប្រព័ន្ធកិច្ចការកសាងរបស់គេនៅស្រុកបរាំងនេះដីណាខ្ពស់គេសង់តាមបែបខ្ពស់ទៅដីណាទាបគេសង់តាមបែបទាបទៅអញ្ចឹងគេរៀបចំទៅតាមហ្នឹងរៀបចំតាមហ្នឹងតំបន់ណាទាបឲ្យវាទៅជាតាមទាបរបស់វាអញ្ចឹងទៅអត់មានចាក់ដីលុបអត់មានចាក់ដីបំផ្លិចផ្លាញដោយស្រុកយើងទេញាតិញោមអញ្ចឹងវិលមករឿងយើងវិញនេះចុះហេតុអីត្រូវចាំបាច់លុបបង់លុបទលេហេតុអីតើយើងខ្វះដីរៀបចំកសាងសំណង់ផ្សេងផ្សេងឬយ៉ាងម៉េចដីយើងអត់ខ្វះទេញាតិញោមតាមខេត្តតាមតំបន់មួយមួយសិតដីនៅទលេទាំងអស់ហើយការដីនៅទលាយហ្នឹងគឺទុកសម្រាប់ឲ្យយួនទុកសម្រាប់ឲ្យបរទេសឲ្យចិនឲ្យយួនជាពិសេសគឺតាមព្រំដែនមួយចំនួនហ្នឹងទុកឲ្យយួនគេចូលមករំកិលព្រំដែនចូលមកអភិវឌ្ឍតាមព្រំដែនដើម្បីលបយកដីណាដល់ចំណុចនេះញាតិញោមរឿងដែលល្អរឿងដែលមានប្រយោជន៍មេដឹកនាំអាក្រក់ធ្វើបានដោយលំបាកធ្វើបានដោយលំបាកប៉ុន្តែរឿងដែលมันល្អការលុបដីការលុបទលេការបូមខ្សាច់មាត់បឹងមាត់ទលេការលុបសមុទ្រការលុបព្រែកវាបាត់ប្រភពទឹកសាបអស់ទៅអារឿងហ្នឹងជារឿងល្អញាតិញោមទុកបឹងទុកទលេទុកព្រែកវាមានប្រភពទឹកវាមានសម្រាប់ចិញ្ចឹមសម្រាប់រក្សាណាហើយបើមានទឹកហើយគឺមានត្រីមានស្អីស្អីសពសារពើទាំងអស់រឿងល្អអញ្ចឹងមេដឹកនាំអាក្រក់នឹងធ្វើមិនបានទេញាតិញោមប៉ិនបើរឿងអាក្រក់អាក្រក់រឿងដែលមិនល្អអំពើដែលវាមានផលប្រយោជន៍ធ្វើបានដោយងាយណាធ្វើបានដោយងាយញាតិញោមមើលទៅបង្កក់ក្តោយណាបង្ពំពាយនឹងក្តោយបង្ជប៉ុននឹងក្តោយហើយការលុបទលេចាក់ខ្សាច់លុបមាត់ច្រាំងទលេនៅតំបន់កោះពេជ្រនឹងឥឡូវនឹងលុបបំណងលុបដៃទលេបាសាក់ទៀតហើយតើយើងចាំបាច់លុបធ្វើអីចុះយើងទុកវាអញ្ចឹងទៅហើយបើយើងត្រូវការកសាងអភិវឌ្ឍពង្រីកក្រុងយើងទៅកសាងខាងក្រៅទៅពង្រីកខាងក្រៅទៅក្រុមហ៊ុនណាក៏ដោយមេដឹកនាំណាក៏ដោយមិនចាំបាច់លុបអញ្ចឹងទៅអីទុកបង់ទុកទលេនឹងដើម្បីជាគ្រឿងលម្អដាំដុះព្រៃព្រឹក្សាលតាផ្សេងផ្សេងតាមមាត់បឹងមាត់ទលេហ្នឹងទៅហើយសម្អាតបឹងសម្អាតទលេហ្នឹងឲ្យល្អទៅតេទៀងភ្នាក់ទេសចរមកហើយមានចៅទូកកំសាន្តមានផ្ទះទឹកឯនៅលើហ្នឹងទៅបរទេសគេចូលទៅទលេញាតិញោមបាទប៉នេះរឿងដែលល្អ
មេដឹកនាំខ្មែរគឺលោកហ៊ុនសែនធ្វើមិនបានទេបងអោជាឧទាហរណ៍ទៀតបើរឿងល្អល្អអញ្ចឹងចោះវាមើលមិនឃើញទៀតណារឿងល្អល្អមើលមិនឃើញទេប៉ិនបើរឿងអាក្រក់អាក្រក់សូមចម្រើនពរលោកសុហៈសុហៈបើរឿងអាក្រក់អាក្រក់មើលឃើញប្រហែលថ្ងៃមុនមានក្រុមយុវជនបោសសម្រាមសម្អាតលូទឹកស្អុយរឿងហ្នឹងរឿងល្អរឿងល្អតើមេដឹកនាំគ្រប់ត្រួតទេមេដឹកនាំគ្រប់ត្រួតទេសម្អាតទីក្រុងសម្អាតបរិស្ថានបោសសម្រាមហើយបើប្រគំដោតន្ត្រីនៅក្នុងបឹងសម្រាមទៅប្រគំដោតន្ត្រីនៅកន្លែងលូទឹកស្អុយដើម្បីគោលបំណងតេទៀងចំណាប់អារម្មណ៍ឲ្យប្រជាប្រដ្ឋងាកមកពីការថែរក្សាបរិស្ថានសែរសាសុខគមាលភាពសង្គមនេះតាមមេដឹកនាំជួយកម្រិតណាគឺមេដឹកនាំមានតែបន្ទុចបង្អាក់ចម្រើនពរមេដឹកនាំមានតែបន្ទុចបង្អាក់ចាប់គ្នាមិនអោយគ្នាធ្វើទេហើយកលែងសោះកលែងខ្លះចំណែនទៀតញាតញោមឃើញប្រជាប្រដ្ឋធ្វើល្អអញ្ចឹងចោទថាมันបានសុំច្បាប់ណាចោទថាមិនបានសុំច្បាប់ហើយបន្ទុកឲ្យពួកខ្លួនធ្វើគឺអត់ហ៊ានអត់ព្រមធ្វើញាតញោមទុកអត់ព្រមធ្វើអញ្ចឹងអាត្មាសូមនិយាយពីរឿងថ្មីថ្មីនេះថ្មីថ្មីនេះសុកអេសានគេបាននិយាយបងសុកអេសានគេបាននិយាយថាកម្ពុជាមានសិទ្ធិពិចារណាគ្រប់គ្រាន់ក្នុងការដកសមាជិកភាព membership របស់ខ្លួនចេញពីអង្គការសហប្រជាជាតិសំណួរសួរថាតើហេតុអីសូមចម្រើនពរសំភោះ smile សំណួរសួរថាហេតុអីកម្ពុជាត្រូវពិចារណាដកសមាជិកភាពរបស់ខ្លួនចេញពីអង្គការសហប្រជាជាតិណាសំណួរសួរថាហេតុអីឬមួយក៏នៅក្នុងសមាជិកនៅក្នុងភាពជាសមាជិកអង្គការសហប្រជាជាតិហ្នឹងវាពិបាកធ្វើអីមិនកើតផ្ដាច់ការមិនកើតរំលោភសិទ្ធិមនុស្សមិនកើតបំផ្លាញឆន្ទៈប្រជាប្រដ្ឋមិនកើតឬយ៉ាងម៉េចញាតិញោមពិចារណាមើលទៅប្រទេសទាំងឡាយគេស្នើសុំចូលជាអង្គការសហប្រជាជាតិឲ្យអន្តរជាតិទទួលស្គាល់ប៉ិនវាចង្រៃអីវាចម្លែកអីមេដឹកនាំខ្មែរតាមរយៈសុកអេសានប្រកាសពមៀនទៅពិភពលោកថាខ្លួនពិចារណាគ្រប់គ្រាន់ខ្លួនមានសិទ្ធិគ្រប់គ្រងក្នុងការដកសមាជិកភាពរបស់ខ្លួនចេញពីអង្គការសហប្រជាជាតិញាតិញោមមើលឃើញពីចេតនាអាក្រក់របស់មេដឹកនាំនឹងយ៉ាងម៉េចខ្លះកាលណាបើនៅក្នុងអង្គការសហប្រជាជាតិកម្ពុជាមានកាតព្វកិច្ចគោរពច្បាប់ជាតិអន្តរជាតិមានកាតព្វកិច្ចគោរពរដ្ឋធម្មនុញ្ញនៃអង្គការសហប្រជាជាតិឧទាហរណ៍យើងនៅជាសមាជិកអង្គការសហប្រជាជាតិយើងជាសមាជិកនឹងយើងត្រូវគោរពធម្មនុញ្ញរបស់អង្គការសហប្រជាជាតិគឺបានត្រូវគោរពច្បាប់កម្ពុជារបស់អង្គការសហប្រជាជាតិណាហ្នឹងហើយរឿងដែលល្អប៉សែនជ័យជ័យប៉ជ័យសែនជ័យរឿងដែលល្អមេដឹកនាំអាក្រក់ធ្វើមិនបានទេពធលោកសំដែងថាអញ្ចឹងរឿងដែលមានប្រយោជន៍មេដឹកនាំអាក្រក់ធ្វើមិនបានទេ
យ៉ាងវេតัญចៈសាធុញ្ញៈតាំងវេបរមៈទុករង្គរឿងល្អរឿងមានប្រយោជន៍មេដឹកនាំអាក្រក់ធ្វើមិនបានទេមេដឹកនាំពុកលួយមេដឹកនាំបំផ្លិចបំផ្លាញជាតិនឹងធ្វើមិនបានទេប៉ិនបើរឿងអាក្រក់អាក្រក់ធ្វើបានដោយងាយណារឿងអាក្រក់អាក្រក់ធ្វើបានដោយងាយអញ្ចឹងបើកាលណាយើងនៅជាសមាជិកអង្គការសហប្រជាជាតិនឹងយើងគោរពធម្មនុញ្ញរបស់អង្គការសហប្រជាជាតិច្បាប់កម្ពុជារបស់ប្រទេសកម្ពុជាធម្មនុញ្ញរដ្ឋធម្មនុញ្ញរបស់ប្រទេសខ្មែរចែងថាប្រទេសកម្ពុជាទទួលគោរពតាមធម្មនុញ្ញរបស់អង្គការសហប្រជាជាតិដែលធម្មនុញ្ញនោះស្ដីអំពីសិទ្ធិសេរីភាពបានន័យថាសិទ្ធិជាច្បាប់សកលអញ្ចឹងកម្ពុជាគោរពសិទ្ធិមនុស្សគឺគោរពច្បាប់ប្រទេសខ្មែរផងគោរពសិទ្ធិមនុស្សគោរពច្បាប់អង្គការសហប្រជាជាតិផងហើយបើក្នុងករណីកម្ពុជាធ្វើខុសកម្ពុជាគឺសំដៅយកមេដឹកនាំខ្មែរធ្វើខុសសូមជំរំពពុះបើមេដឹកនាំខ្មែរធ្វើខុសឧទាហរណ៍មេដឹកនាំខ្មែររំលោភសិទ្ធិមនុស្សមេដឹកនាំខ្មែររំលោភគោលការណ៍ប្រជាធិបតេយ្យមេដឹកនាំខ្មែរគោរពមេដឹកនាំខ្មែរបំផ្លាញឆន្ទៈរបស់ប្រជាពលរដ្ឋណាសង្គៀបសង្កត់អីគៀបសង្កត់ប្រជាពលរដ្ឋអីចឹងដែរអញ្ចឹងប្រទេសទាំងឡាយមកក្រោមេឃនេះព្រោះធម្មនុញ្ញរបស់អង្គការសហប្រជាជាតិប្រទេសដែលនៅក្នុងសមាជិកអង្គការសហប្រជាជាតិគេអាចនិយាយបានពីរឿងសិទ្ធិមនុស្សច្បាប់សិទ្ធិមនុស្សជាច្បាប់សកលមនុស្សទូទៅត្រូវតែគោរពសិទ្ធិមនុស្សអញ្ចឹងរដ្ឋាភិបាលគឺលោកហ៊ុនសែនតាមរយៈលោកសេចសុកអេសានណាគាត់អត់ចង់ឲ្យណាគេនិយាយទេព្រោះសពថ្ងៃហ្នឹងអ្នកណាក៏គេដឹងដែរមកក្រោមេឃប្រទេសទាំងឡាយជាពិសេសគឺសហភាពអឺរ៉ុបអាមេរិកហ្នឹងគេដឹងថារដ្ឋាភិបាលបច្ចុប្បន្នហ្នឹងរំលោភសិទ្ធិមនុស្សធ្វើឲ្យប្រជាពលរដ្ឋបាត់បង់លំនៅឋានធ្វើឲ្យប្រជាពលរដ្ឋបាត់បង់ផ្ទះសម្បែងធ្វើឲ្យប្រជាពលរដ្ឋរងទុក្ខវេទនាហើយចុងក្រោយគឺបំផ្លិចបំផ្លាញឆន្ទៈរបស់ប្រជាពលរដ្ឋហើយមិនគោរពឆន្ទៈរបស់ប្រជាពលរដ្ឋបោះឆ្នោតមិនត្រឹមត្រូវតាមច្បាប់អីជាដើមហើយមើលងាយប្រព័ន្ធច្បាប់មើលងាយប្រព័ន្ធតុលាការយកប្រព័ន្ធតុលាការវប្បធម៌និទានភាពសម្លាប់មនុស្សដោយមិនមានការស៊ើបអង្កេតអីច្បាស់លាស់សម្លាប់មនុស្សធ្វើឲ្យមនុស្សនឹងស្លាប់អីជាដើមពោដែលគេថាការស្លាប់នឹងតាក់ទងជាមួយនឹងមន្ត្រីរដ្ឋាភិបាលហើយច្បាប់មិនមានសមត្ថភាពកាត់ទោសចំពោះបុគ្គលរោបុគ្គលដែលប្រព្រឹត្តនឹងមិនឃើញជាដើមអញ្ចឹងអន្តរជាតិគេដឹងថាខ្មែររំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរណាស់ជាពិសេសសហភាពអឺរ៉ុបហ្នឹងដល់អញ្ចឹងញាតិញោមគឺគេស្នើសុំទៅរដ្ឋាភិបាលស្នើសុំថាកុំឲ្យគោរពសិទ្ធិកុំឲ្យរំលោភសិទ្ធិមនុស្សឲ្យគោរពសិទ្ធិមនុស្សអញ្ចឹងអាអំពើដែលគេស្នើហ្នឹងជាអំពើល្អគោរពសិទ្ធិមនុស្សល្អទេញាតិញោមល្អគោរពសិទ្ធិមនុស្សគឺមិនបៀតបៀនហ្នឹងឯងហើយបើមិនបៀតបៀនវាត្រូវតាមធម៌របស់ព្រះពុទ្ធហើយការមិនបៀតបៀនហ្នឹងជាសេចក្តីសុខក្នុងលោកហើយអព្យាបច្ចណែការមិនបៀតបៀនគឺជាសេចក្តីសុខក្នុងលោកបើមានបាទប្រកាសថាមួយលោកសំដែងអញ្ចឹងបើអាត្មានឹកបល័យមិនទាន់ឃើញអព្យាបច្ចាសុខខាងលោកគេចម្រើនពរការមិនបៀតបៀនគ្នាហ្នឹងជាសេចក្តីសុខក្នុងលោកអញ្ចឹងសពថ្ងៃនេះបើនៅជាសមាជិករបស់អង្គការសហប្រជាជាតិគឺអង្គការសហប្រជាជាតិគេស្នើសុំគេទូមានគេព្រៀនប្រដៅគេរំលឹកគេដាស់តឿនដោយអញ្ចេះមេដឹកនាំខ្មែរវាទឹះតិចណា
កាលណាគោរពសិទ្ធិមនុស្សគេនិយាយពីរឿងគោរពសិទ្ធិមនុស្សហ្នឹងគឺថាវារឿងរសើបរឿងវាពិបាកនិយាយពិបាកស្ដីពិបាកថាពិបាកគិតម្ល៉េះហើយធ្វើអីមិនកើតទេអញ្ចឹងហើយចង់ពមានដកសមាជិកភាពរបស់ខ្លួនចេញពីអង្គការសហប្រជាជាតិញាតិញោមមើលអញ្ចឹងអាចេតនានៃការដកហ្នឹងយ៉ាងម៉េចដកឧបមាថាដកចេញពីអង្គការសហប្រជាជាតិមកនឹងអាចជិះសេះលែងដៃងាយស្រួលចង់វាយអាណាក៏បានចង់សម្លាប់អាណាក៏បានណាមានអាណាគេរំលឹកមានអាណាគេដាស់តឿនទៀតហើយរបស់រອບមេដឹកនាំរបស់លោកហ៊ុនសែនសពថ្ងៃគឺគាត់និយាយគាត់រំលឹកគាត់សរសើរថាជំនួយរបស់ចិនស្រួលហើយយកជំនួយចិនមកយកប្រមាណមកក៏ចិនដែលទូលមានដែលការរំលឹកចិនយកប្រមាណយកទៅចឹងហើយបានរដ្ឋាភិបាលខ្មែររហូតដល់ពេលនេះជាពាក់បំណុលចិនជាង 5,000 លានណាញាតិញោមជាពាក់បំណុលចិនហើយតាងុយគាត់និយាយហ្អឯងជាកិនចិនជាកត់ហើយជាពាក់គេដល់កំណត់ចិនអូសក្បាលយកហើយចម្រើនពរបានណាចឹងបានន័យថាចិនឲ្យជំនួយមកចិនឲ្យជំនួយមកអ្នកណាមើលពរនេះលោកសមឿនសមឿនមាក់ពរអរគុណចិនឲ្យជំនួយមកចិនអត់មានក្រៅរំលឹកទេរដ្ឋាភិបាលយកធ្វើអីធ្វើតែពុកលួយមិនពុកលួយទៅប៉ុន្តែចិនជាកត់ណាណាប៉ុន្តែរອບគេគិតផ្សេងគេឲ្យជំនួយទៅណាអ្នកឯងយកទៅចាយឲ្យត្រូវណាអានឹងដូចយើងឲ្យលួយទៅកូនអញ្ចឹងមនុស្សដែលស្រឡាញ់យើងពិតប្រាកដគឺមនុស្សដែលទូលមានក្រៅរំលឹកយើងយើងឲ្យលួយទៅបងប្អូនឲ្យលួយទៅមិត្តភ័ក្តិជាពិសេសអស់លោកដែលមានកូនឲ្យលួយទៅកូនតើឲ្យលួយទៅកូនអស់លោកតះតេះតេះដៀលកូនឬមួយក៏អស់លោកក្រៅរំលឹកកូនប្រភេទម៉េចញាតិញោមឲ្យលួយទៅកូនញាតិញោមប្រាប់ថាណែកូនណាយកលួយទៅចាយឲ្យត្រឹមត្រូវណាយកលួយទៅរៀនណាយកលួយទៅធ្វើនេះធ្វើនោះដែលមានប្រយោជន៍ណាហើយបើឃើញកូនយើងយកលុយទៅធ្វើកិច្ចការដែលមានប្រយោជន៍ជាពិសេសយកលុយទៅដើម្បីយកទៅរៀនសូត្រសូមអរគុណលោកសោថោប៉ោសូមទៅសើឲ្យមានកូនស្រីមួយឆ្លាតណាស់ប៉ោគួរឲ្យស្រឡាញ់អាតែប៉ុណ្ណឹងគឺជាសេចក្តីសុខរបស់អ្នកមានគុណហើយប៉ោក្នុងធម៌លោកសោតព្រះសធ្វតគូដំប៉ោព្រះសធ្វតនឹងថាបើជាកូនរបស់បុគ្គលណាបុគ្គលនឹងមានសំណាងបើជាមេដឹកនាំរបស់ប្រទេសណាមេដឹកនាំប្រជាបរតនឹងមានសំណាងបើជាប្តីរបស់ស្ត្រីណាស្ត្រីនឹងមានសំណាងចាំបានប៉ោហើយកូនដែលឆ្លាតបើជាកូនរបស់បុគ្គលណាគឺបុគ្គលនឹងមានសំណាងប៉ោកូនដែលឆ្លាតកូនដែលប្រកបដោយគន្លងធម៌បើជាប្រជារាស្ត្ររបស់ប្រទេសណាប្រជាបរតរបស់ប្រទេសណាប្រទេសនឹងមានសំណាងហើយបើខ្លាយទៅជាមេដឹកនាំរបស់ប្រទេសណាប្រទេសនឹងក៏មានសំណាងដែរប៉ុសាធុសូមទូលមានព្រានបដៅកូនឲ្យប្រកបដោយគុណឡងធម៌ចឹងចោះប៉ុចាអាត្មាបន្តសេចក្តីទៀតថាយ៉ាងវេតញ្ញៈសាធុញ្ញៈតាំងវេបរមត្តុករង្គរឿងដែលល្អរឿងដែលមានប្រយោជន៍គឺរដ្ឋាភិបាលមេដឹកនាំមនុស្សអាក្រក់ធ្វើមិនបានទេធ្វើបានដោយលំបាកធ្វើបានដោយកម្រឥឡូវអាត្មាឧទាហរណ៍ពីរឿងមួយទៀតរឿងមួយទៀតថ្មីថ្មីនេះការសុំសិទ្ធសុំសិទ្ធធ្វើនយោបាយរបស់អតីតសមាជិកគណៈបកសង្គ្រោះជាតិសមាជិកជាន់ខ្ពស់ទៀតញាតិញោមមនុស្សអាក្រក់អ្នកដែលទៅសុំសិទ្ធធ្វើនយោបាយហ្នឹងជាសណ្ដានមនុស្សដែលទ្រុះមិត្តចម្រើនពរសណ្ដានដែលទ្រុះមិត្តប្រជាបរតលោកខំស្រឡាញ់ខំទុកចិត្តបោះឆ្នោតឲ្យបំរើប្រជាពលរដ្ឋហើយពេលដែលគេបំផ្លាញឆន្ទៈរបស់ប្រជាពលរដ្ឋខ្លួន
យកសុកម្នាក់ឯងទៅសុំសិទ្ធធ្វើនយោបាយញាតិញោមមើលអាហ្នឹងក្បត់ក្បត់ប្រជាប្រដ្ឋណាញាតិញោមក្បត់ប្រជាប្រដ្ឋឲ្យរឿងសុំសិទ្ធនេះមួយទៀតក្បត់មេដឹកនាំក្បត់ក្រុមខ្លួនឋានៈត្រឹមរៀលខេមរិនឋានៈត្រឹមអែកតយុសកេឈ្មោះត្រឹមអ៊ូចាន់រតនេះញាតិញោមបើសិនជាទៅធ្វើគណៈបកនយោបាយនឹងប្រជាប្រដ្ឋអត់មើលមុខថ្ងៃសប្តាហ៍ថ្ងៃនេះបើហ៊ានចេញមុខ live ផ្សាយផ្ទាល់ផ្ទាល់ចេះហ្នឹងគឺអាត្មាមិនគ្រប់គ្រងចំពោះអ្នកជេរទេក៏ប៉ុន្តែអំណោយជេរហ្នឹងនឹងជូនដល់រៀលខេមរិនឬក៏អ៊ូចាន់រតនឹងអ្នកនឹងមិនមានទេចម្រើនពរអញ្ចឹងក្បត់ណាដោយសារជ្រកក្រុមផ្លាកសង្គ្រោះជាតិអសារអំណាចគុណសេចក្តីល្អរបស់កម្មសខាសំរងស៊ីនឹងហើយបានគេគ្រប់គ្រងការបោះគេគ្រប់គ្រងឲ្យទៅជាតំណាងរាស្ត្រនឹងអញ្ចឹងបុគ្គលដែលពេលដែលមានទុកមានព្រួយក្បត់គ្នាមិនជួយគ្នានឹងបុគ្គលនឹងគឺមិនមែនលក្ខណៈមិត្តល្អទេញាតិញោមក្នុងការបោះសម្ដេចប្រសងរាជលោកថាស៊ូបដោផ្ដាច់ជាមួយក្នុងទីព្រួយមិនបោះបង់ជាមិត្តចិត្តស្មោះត្រង់គួររាប់រកយកជាគ្នាជនណាចេះរាប់អានតែពេលបានក្តីសុខជាពេលព្រួយបោះបង់គ្នាជន់នោះជាអ្នកទ្រុះមិត្តញាតិញោមមើលពេលដែលកម្មសខាសំរងស៊ីនៅជាប្រធានអនុប្រធានមានអំណាចមានតួនាទីឲ្យខំប្រឹងទទួលយកអបអសាទរគោរពលោកប្រធានលោកប្រធានហើយដល់ពេលសំរងស៊ីកម្មសខាត្រូវគេចាប់សំរងស៊ីនីរទេសខ្លួនចេញមកក្រៅបុគ្គលទ្រុះមិត្តមួយចំនួនបែរទៅជាសុំសិទ្ធធ្វើនយោបាយនឹងជាលក្ខណៈមិនល្អទេញាតិញោមអាត្មាចង់និយាយបន្តទៀតថារឿងដែលមិនល្អរឿងដែលវាមិនមានប្រយោជន៍ដល់ជាតិណាមនុស្សអាក្រក់មេដឹកនាំអាក្រក់នឹងធ្វើបានដោយងាយហើយចលនានៃការសុំសិទ្ធនឹងវាមានការទិញទឹកចិត្តមានការប្រម៉ែប្រមូលវាមានការបញ្ចុះបញ្ចូលសម្លុតគម្រាមកំហែងក្នុងនឹងច្រើនណាមានលេចលឺដំណឹងតាមរយៈពាក្យសម្ដីរបស់លោកហ៊ុនសែនមកថាលោកកឹមសុខាគាត់គម្រាមណាគាត់ស្នើសុំគាត់ប្រាប់ទៅមន្ត្រីក្រមអាវ៉ាត់របស់គាត់ថាកុំអោយសុំសិទ្ធហើយទាំងអស់ហ្នឹងវាបង្កើតទៅជារឿងកលាហលសម្រាប់លោកហ៊ុនសែនវាបង្កើតទៅជារឿងឈឺចាប់សម្រាប់លោកហ៊ុនសែនដោយបំណងរបស់លោកហ៊ុនសែនគម្រាមកំហែងសម្លុតទិញទឹកចិត្តបញ្ចុះបញ្ចូលឲ្យគេសុំសិទ្ធធ្វើនយោបាយឯលោកសំរងស៊ីកឹមសខានៅរក្សាស្មារតីជាតិសំរងស៊ីកឹមសខាជាមនុស្សតែមួយហើយអំពាវនាវហើយអំពាវនាវទៀតជាមួយនឹងប្រជាប្រដ្ឋថាកុំឲ្យសុំសិទ្ធធ្វើនយោបាយអញ្ចឹងហ៊ុនសែនគាត់ខឹងគាត់និយាយថាមានអាម្នាក់ឬក៏អាអ្នកខ្លះឃុំខ្លួននៅក្នុងស្រុកឃុំខ្លួននៅក្នុងផ្ទះហើយហាមគេមិនឲ្យសុំសិទ្ធធ្វើនយោបាយអញមិនដោះលែងឯងញាតិញោមមើលតើពាក្យសម្ដីរបស់លោកហ៊ុនសែនថាអញមិនដោះលែងជាសម្ដីប្រភេទម៉េចត្រូវតាមច្បាប់ទេត្រូវតាមច្បាប់ទេហើយជាសម្ដីប្រកបដោយហិង្សាទេជាសម្ដីប្រកបដោយការចងគំនុំគុំគួនចងពៀជាមួយប្រជាប្រដ្ឋទេត្រឹមត្រូវញាតិញោមជ្រុងមួយដែលអាត្មាអាចឃើញហើយនិយាយប្រាប់ញាតិញោមក្នុងពេលនេះប្រាក់សខុនបាននិយាយប្រាប់តំណាងអឺរ៉ុបថាលោកកឹមសខានៅក្នុងដៃតុលាការការដោះលែងឬក៏មិនដោះលែងវាជាអំណាចយុត្តាធិការរបស់តុលាការនេះប្រាក់សខុននិយាយប្រាក់សខុនរដ្ឋមន្ត្រីសូមចម្រើនពរញោមអាចារ្យឆេងផុននេះប្រាក់សខុនរដ្ឋមន្ត្រីការបរទេស
អាយហ៊ុនសែននិយាយថាអញមិនដោះលែងហ្នឹងតើហ៊ុនសែនជាតុលាការឬក៏ហ៊ុនសែនជាឪម៉ែជាចៅហ្វាយតុលាការហើយបើសិនជាសម្ដីហ្នឹងវាបង្ហាញថាលោកហ៊ុនសែនបានប្រើអធិបុលរបស់ខ្លួននៅបង្ក្រប់ប្រព័ន្ធតុលាការជិះជាន់ប្រព័ន្ធតុលាការហ្នឹងតើអានឹងត្រឹមត្រូវតាមច្បាប់ទេត្រឹមត្រូវតាមត្រឹមត្រូវតាមច្បាប់ដែលយើងថាអំណាចនីតិបញ្ញត្តិអំណាចនីតិប្រណិប័តនិងអំណាចតុលាការជាអំណាចឯករាជ្យដាច់ពីគ្នាមិនមានណារំលោភបំពានបានទេប្រាក់សខុននិយាយថាកម្មសខាក្នុងដៃតុលាការឯលោកហ៊ុនសែននិយាយថាអញមិនដោះលែងឯងពួកខឹងថាឯងហ្នឹងការពៀមឲ្យគេហាមគេមិនឲ្យសុំសិទ្ធជាដើមនេះញាតញោមមើលអញ្ចឹងរឿងរំលោភតុលាការរឿងរំលោភច្បាប់យកច្បាប់ទ្រពអង្គុយដែលហៅថានីតិមាត់ច្បាប់នៅលើអញនេះគឺជារឿងជារឿងខុសសម្រាប់មេដឹកនាំខ្មែរជារឿងមិនល្អសម្រាប់ជាតិខ្មែរណាជារឿងមិនល្អសម្រាប់ជាតិខ្មែរហើយបើរឿងខុសរឿងមិនល្អសម្រាប់ជាតិខ្មែរអញ្ចឹងមេដឹកនាំល្អធ្វើកើតទេអ្នកដែលធ្វើកើតគឺមានតែមេដឹកនាំមិនល្អទេញាតិញោមអ្នកធ្វើកើតមានតែមេដឹកនាំមិនល្អទេហ៎ឥឡូវនេះហ៊ុនសែនបាននិយាយទៀតនិយាយថាម៉េចកំពុងតែព្យាយាមបកស្រាយច្បាប់ថាបើសិនជាក្នុងករណីអំណាចនាយករដ្ឋមន្ត្រីនៅទំនេរជាស្ថាពរគាត់ចង់មានន័យថាគាត់ស្លាប់ដោយប្រការណាមួយទៅវាជាយថាហេតុណាមួយទៅពេលហ្នឹងតំណែងនាយករដ្ឋមន្ត្រីនៅជាស្ថាពរគឺរដ្ឋាភិបាលអាលាយហើយញាតិញោមណារដ្ឋាភិបាលអាលាយហើយគ្មានអាណាមួយអាចជំនួសគាត់បានទេញាតិញោមនិយាយមកស្ថាប័នជាតិមួយប្រទេសជាតិមួយគាត់នឹងងាប់មនុស្សម្នាក់ហេតុអីក៏អាលាយនេះញាតិញោមអានេះហើយជារឿងដែលរឿងមិនល្អរឿងដែលមិនមានប្រយោជន៍ដល់ជាតិប៉ុន្តែមេដឹកនាំហ៊ានធ្វើណាមេដឹកនាំហ៊ានធ្វើមេដឹកនាំខ្មែរហ៊ានធ្វើដើម្បីអីដើម្បីអំណាចបកពួកអំណាចគ្រួសាររបស់ខ្លួនរឿងមួយទៀតរឿងការសុំសិទ្ធដដែលឬក៏រឿងការសុំធ្វើមាតុភូមិវត្តរបស់លោកតាលឺឡៃស្រេងថ្មីថ្មីនេះលោកតាលឺឡៃស្រេងបានសុំហ៊ុនសែនចូលមកស្រុកខ្មែរហ៊ុនសែនគាត់តាលឺឡៃស្រេងសុំលោកហ៊ុនសែនបកដៃឲ្យចូលតើអានឹងត្រូវទេបើនិយាយតាមច្បាប់គឺខុសហើយអ្នកដែលចោតលោកតាលឺឯស្រីអ្នកណាដែលចោតគឺរដ្ឋាភិបាលក្រុងភ្នំពេញរបស់លោកហ៊ុនសែនចោតលោកតាលឺឡៃស្រេងសូមចម្រើនពរបងប្រុសព្រំវិបុលចោតលោកតាលឺឡៃស្រេងថាបំរំលោភឬក៏មើលងាយប្រជាស្ដារព្រះមហាក្សត្រលោកតាលឺឡៃស្រេងយើងដឹងចិត្តរបស់គាត់ព្រោះយើងដឹងថាលោកហ៊ុនសែនគាត់គម្រាមកំហែងបកូណាស្ដាច់នឹងបានគ្រប់ផ្នែកទាំងអស់ហើយបើយើងស្ទួងពីប្រជាប្រិយភាពរបស់ស្ដាច់ជាមួយនឹងលោកហ៊ុនសែនបើសិនជាស្ដាច់លោកហ៊ានឈរតទល់ជាមួយហ៊ុនសែនគឺប្រជាបរតមិនមែនគ្រប់គ្រងហ៊ុនសែនទេទាំងប៉ូលីសទាំងទាហានមន្ត្រីរាជការទូទៅទាំងអស់ខ្មែរក្នុងនិងក្រៅស្រុកគ្មានណាគ្រប់គ្រងហ៊ុនសែនទេគឺគេគ្រប់គ្រងព្រះមហាក្សត្រហើយបើសិនជាប្រជាប្រិយភាពរបស់ស្ដាច់មានកម្រិតនឹងច្រើនអញ្ចឹងបជាប្រកគាំទ្រអញ្ចឹងចៅហេតុអីបានស្ដាច់លោកមហានតតល់ជាមួយហ៊ុនសែនសុកចិត្តនៅឲ្យហ៊ុនសែនបវលប្រកេះបងវលប្រកេសាណានៅឲ្យហ៊ុនសែនយកប្រកតនាមកតយុសគេឈ្មោះរបស់ស្ដាច់ទៅប្រើដើម្បីបំភ្លេចបំផ្លាញយកដើម្បីទៅប្រើដើម្បីញោមញីសម្លុតគម្រាមធ្វើឲ្យបជាប្រកកាន់តែឈឺចាប់ទៀត
អញ្ចឹងប្រជាប្រិយភាពរបស់ស្ដេចសពថ្ងៃបើសិនជានៅតែសំងំជាមួយហ៊ុនសែនហើយទុកឲ្យហ៊ុនសែនប្រើប្រាស់ប្រជាប្រិយភាពឬក៏ធ្វើឲ្យហ៊ុនសែនធ្វើខ្នងលើស្ដេចហ្នឹងគឺថាស្ដេចនឹងត្រូវអស់អធិបុលព្រោះវាទៅក្នុងរូបភាពអាយ៉ងហើយអញ្ចឹងលោកតាលើកលែងស្រែងក្នុងពេលដែលគាត់ធ្លាប់នៅជាមន្ត្រីជាន់ខ្ពស់ធ្លាប់បម្រើស្ដេចធ្លាប់មានគណិតរាជានិយមគាត់អាណិតស្ដេចពេកដល់និយាយទៅគាត់ជ្រុលមាត់ថឹងស្ដេចមិនគួរនឹងទុកដាក់ប្រកាយអញ្ចឹងគួរតែតតល់ឡើងមិនក៏ស្ដេចនឹងដូចថាកំសាកស្ដេចនឹងទៅជាមន់គ្រាវមន់អីអញ្ចឹងមន់សំឡមន់អីអញ្ចឹងញាតិញោមមិនមែនមន់ជួលនិយាយប៉ុណ្ណឹងស្ងាត់អញ្ចឹងគឺត្រូវគេថតសម្លេងបានគេគម្រាមចាប់ថាគាត់មើលងាយបច្ចេកស្ដាឥឡូវលោកតាលឺលេខស្រីសុំចូលមកវិញសុំចូលមកវិញបង្កើតទៅជាការរំលោភបំពានលោកហ៊ុនសែនគាត់បង្កើតទៅជាការរំលោភបំពានលើស្ថាប័នព្រះមហាក្សត្រទៀតរំលោភបំពានយ៉ាងម៉េចបើតាមត្រូវណាហ៊ុនលោកហ៊ុនសែនត្រូវនិយាយឲ្យលោកតាលឺលេខស្រីណាទៅសេះស្បុតថ្វាយទៅបកោណាសុំទោសបកោណាទៅណាបើជាការល្អនោះប្រាប់ទៅថាងតឯងមិនមែនប្រមាថខ្ញុំទេតឯងប្រមាថព្រះមហាក្សត្របាទតឯងចង់ចូលស្រុកវិញតឯងត្រូវសរសេរស្បុតសុំព្រះមហាក្សត្រទៅឬពំនោះសោតទេលោកហ៊ុនសែនអាចនិយាយថាមិនអីទេបើតឯងចង់ចូលមកក្នុងឋានៈខ្ញុំជានាយករដ្ឋមន្ត្រីសរសេរស្បុតថ្វាយបកោណាសុំឲ្យបកោណាអភ័យលើកលែងទោសភ័យត្រាប់ណីឲ្យតឯងចូលមកអានេះរឿងត្រឹមត្រូវដែលយើងត្រូវធ្វើនេះប៉ុនមិនមែនចឹងទេញាតិញោមហ៊ុនសែននិយាយមកណោះតឯងចូលមកតឯងចូលមកអត់មានណាចាប់តឯងទេតើហ៊ុនសែនមើលងាយព្រះមហាក្សត្រទេហ៊ុនសែនមើលងាយព្រះមហាក្សត្រទេមើលងាយញាតិញោមព្រោះការលើកលែងទោសឬក៏មិនមែនការលើកលែងទោសការចាប់ទោសឬក៏មិនបានចាប់មិនចាប់ទោសហ្នឹងវានៅលើព្រះមហាក្សត្រវាមិនមែននៅលើមាត់ហ៊ុនសែនទេតើលឺលែងស្រេងគាត់ចង់មកវាស្រេចនៅលើព្រះមហាក្សត្រតើព្រះមហាក្សត្រអភ័យទោសឲ្យគាត់ទេណាតើដល់លឺលែងស្រេងចាញ់ទៅវាមិនមែននៅលើហ៊ុនសែនទេតើស្ដេចនឹងខឹងស្ដេចនឹងចាប់តើលឺលែងស្រេងទេឥឡូវវានៅលើមាត់ហ៊ុនសែនតើលឺលែងស្រេងមានទោសក៏ហ៊ុនសែនតើលឺលែងស្រេងអត់មានទោសក៏ហ៊ុនសែនញាតិញោមមើលនេះជារឿងដែលមិនល្អរឿងដែលអត់ប្រយោជន៍រឿងដែលបំផ្លិចបំផ្លាញស្ថាប័នព្រះមហាក្សត្រមើលងាយព្រះមហាក្សត្រប៉ុន្តែមេដឹកនាំផ្ដាច់ការមេដឹកនាំដែលមិនបានគិតផលប្រយោជន៍ជាតិនឹងធ្វើបានដោយងាយណាធ្វើបានដោយងាយអញ្ចឹងកតិដែលអាត្មាលើកឆ្លុះបង្ហាញខ្លីៗមកហ្នឹងនេះជិតដល់ទីបញ្ចប់ហើយញាតិញោមចង់បញ្ចប់សូមសង្ខេបសេចក្តីថាលោកកឹមសុខាអត់មានទោសចោតសារអាមេរិកចោតសាររដ្ឋអាមេរិកអត់មានមូលដ្ឋានរំលាយគណៈបកសង្គ្រោះជាតិជារឿងខុសឥឡូវហ្នឹងយើងងាកមកត្រូវវិញមកដោះលែងលោកកឹមសុខាមើលងាយស្ថាប័នព្រះមហាក្សត្រពលអញ្ចឹងញាតិញោមត្រូវហើយបងហើយអន្តរជាតិគេអត់មានរំលោភបំពានយើងអីសោះញាតិញោមសហភាពអឺរ៉ុបនេះគេគាត់តែស្នើឲ្យយើងគោរពសិទ្ធិមនុស្ស
ព្រោះយើងមិននៅក្នុងអង្គការវានៅក្នុងសមាជិកអង្គការសហប្រជាជាតិដែរនោះយើងជាប់កាតព្វកិច្ចគោរពរដ្ឋធម្មនុញ្ញរបស់អង្គការសហប្រជាជាតិហ្នឹងមិនចង់ជាប់កាតព្វកិច្ចគោរពសិទ្ធិមនុស្សតាមរយៈសុខអេសានចង់ដកសមាជិកភាពចេញពីអង្គការសិទ្ធិមនុស្សអោគេចង់ដកអនុគ្រោះពន្ធដោយសារតែហ៊ុនសែនរំលាយគណៈបកសង្គ្រោះជាតិដោយសារតែហ៊ុនសែនបំផ្លាញឆន្ទៈរបស់ប្រជាពលរដ្ឋរំលោភហាមគេធ្វើនយោបាយរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរអាហ្នឹងហើយដែលជាមូលហេតុនាំឲ្យគេដកការអនុគ្រោះពន្ធ EBA ហ្នឹងមិនព្រមកែតម្រូវដើម្បីឲ្យស្ថានភាពហ្នឹងវិលទៅរកសភាពដើមវិញទេចំណាយទ្រព្យជួលមនុស្សបន្ថែមទៀតចំណាយលុយជាតិជួលមនុស្សទៀតញាតិញោមជួលមនុស្សនឹងបានប្រយោជន៍អីគឺជួលនឹងបានប្រយោជន៍ដែរក៏ប៉ុន្តែប្រយោជន៍សម្រាប់មុខមាត់នយោបាយរបស់គាត់ដើម្បីឲ្យឃើញថាអូណែរបបក្រុងភ្នំពេញលោកហ៊ុនសែនមេដឹកនាំបច្ចុប្បន្ននេះគេខំប្រឹងការពារ EBA ណារហូតដល់គេចំណាយលុយទៅជួលមនុស្សទៀតជួលមនុស្សជួលសមាជិកព្រឹទ្ធសភាសហរដ្ឋអាមេរិកនៅរដ្ឋវ៉ាស៊ីនតោននោះទៀតជួលដើម្បីឲ្យសមាជិកសភាអាមេរិករដ្ឋសមាជិករដ្ឋសភាព្រឹទ្ធសភាអាមេរិកនឹងជួយការពារ EBA ទៀតញាតិញោមស្ដាប់មើលទៅពីរោះណាស់ពលរដ្ឋខ្មែរដែលមិនដឹងរឿងនោះពីរោះណាស់អូចេតនារបស់លោកហ៊ុនសែនចេតនារបស់រដ្ឋាភិបាលណាមិនដូចពួកគណៈបកប្រឆាំងនេះអំពាវនាវឲ្យគេកាត់ EBA អំពាវនាវឲ្យអាសារដ្ឋអាមេរិកកាត់ GSP ជាដើមឯរដ្ឋាភិបាលរបស់លោកហ៊ុនសែននឹងគេល្អណាស់គេខំប្រឹងជួលទាំងមនុស្សទៀតណាញាតិញោមមើលខំប្រឹងជួលទាំងមនុស្សទៀតជួលទាំងមនុស្សដើម្បីឲ្យជួយនិយាយអាមេរិកជួយនិយាយអឺរ៉ុបនឹងកុំឲ្យកាត់អនុគ្រោះពន្ធណាបើយើងមើលពីសន្តានមើលពីហេតុការដែលគេកាត់អនុគ្រោះពន្ធនឹងដោយសារអ្នកណាគឺដោយសារការបំផ្លាញសិទ្ធិមនុស្សបំផ្លាញគោលការណ៍ប្រជាធិបតេយ្យរំលោភឆន្ទៈគណៈបកសង្គ្រោះជាតិនឹងរំលាយគណៈបកសង្គ្រោះជាតិនឹងឯងហើយការដែលរំលាយគេទាំងខុកបំពានច្បាប់ជាតិច្បាប់អន្តរជាតិផងនឹងរឿងដែលល្អអញ្ចឹងហើយធ្វើមិនបានគឺគិតតែខំនឹងធ្វើរឿងអាក្រក់ក្រក់ទៀតញាតិញោមហើយណាគេនិយាយអីមិនបានបងណាគេនិយាយអីមិនបានឲ្យតែបាត់ផលប្រយោជន៍បាក់ពួកក្រុមខ្លួនគឺចាប់គេដាក់គុកអញ្ចឹងរឿងល្អនៅក្នុងសង្គមខ្មែរធ្វើมันដុកដាលទេញាតិញោមបើរឿងអាក្រក់រឿងបំផ្លាញព្រៃឈើរឿងលុបបង្រូបតលេរឿងគ្រឿងញៀនគ្រឿងស្វាំងរឿងបាញ់សម្លាប់ចាប់ដាក់គុកគ្មានទោសទណ្ឌរឿងនឹងកើតមានច្រើននៅក្នុងសង្គមហើយអនាធិបតេយ្យហើយសបាយរាយទៀតបានន័យថាសង្គមខ្មែរបច្ចុប្បន្នតាមរយៈមេដឹកនាំលោកហ៊ុនសែនហ្នឹងណាជាសង្គមដែលលើកទឹកចិត្តឲ្យមនុស្សធ្វើអំពើអាក្រក់ញាតិញោមលើកទឹកចិត្តឲ្យមនុស្សធ្វើអំពើអាក្រក់ជួលមនុស្សឲ្យធ្វើអំពើអាក្រក់ជួលមិនជួលខ្មែរទេជួលទាំងអន្តរជាតិទៀតដើម្បីតែអំណាចដើម្បីតែបាក់ពួករបស់ខ្លួនណាសង្គមប្រជាជាតិទាំងមូលពុទ្ធសាសនាគេសរសើរមនុស្សដែលធ្វើល្អគេលើកទឹកចិត្តចំពោះមនុស្សដែលធ្វើល្អគេជួយឧបត្ថម្ភមនុស្សដែលធ្វើល្អប៉ុន្តែសង្គមខ្មែរជាសង្គមយើងឲ្យឈ្មោះថាដេរិឆានឬក៏សង្គមដែលអសូរកាយសង្គមប្រេតហ្នឹងគឺมันខុសទេមានតែមិនដល់ទៀតហើយប៉ុណ្ណឹងនៅតែស្ដើងនៅស្ទើរទៀតបើហៅថាមានពាក្យអាក្រក់បញ្ញត្តិឲ្យល្អអាក្រក់ជាងនឹងនិយាយទៀតក៏អាចនិយាយបានដែរសង្គមដែលល្អគឺគេលើកទឹកចិត្តមនុស្សធ្វើអំពើល្អណាលើកទឹកចិត្តមនុស្សធ្វើអំពើល្អញាតិញោមពិចារណាមើលទៅសង្គមខ្មែរយើងបច្ចុប្បន្នអ្នកណាធ្វើល្អបានទេ
បើល្អកម្រិតសរសើរហ៊ុនសែនបានទាំងលោកសង្ឃក៏ដោយទាំងអ្នកណាក៏ដោយល្អកម្រិតសរសើរហ៊ុនសែនក៏បានណាបើថាល្អក្នុងកម្រិតដើម្បីប្រទេសខ្មែរដើម្បីប្រជាជនខ្មែរគឺទៅមិនរួចទេជាឧទាហរណ៍ផែងវណ្ណៈផែងវណ្ណៈនៅក្នុងគណៈបកប្រជាជនប៉ុន្តែម្ដងមកកាលនិយាយដើម្បីកែលម្អគណៈបកប្រជាជនកែលម្អសង្គមយើងមានចំណុចល្អគួរសរសើរគាត់ដែរគាត់មានចំណុចល្អគួរសរសើរដែរព្រោះគាត់ហ៊ាននិយាយហើយគាត់ខំប្រឹងទៅថតជាមួយហ៊ុនសែនគាត់ខំប្រឹងថតជាមួយហ៊ុនម៉ានីប៊ុនរ៉ានីអីជាដើមហ៊ុនម៉ាណែតអីភ្ជាប់ខ្លួនជាមួយនឹងក្រុមគ្រួសារតកូលហ៊ុននឹកថាបែបគ្មានណាគេធ្វើអីញាតិញោមចឹងខំប្រឹងនិយាយល្អល្អទៅហើយពួកអាកូនក្អកកូនក្អាត់ពួកត្រីក្រោះត្រីក្រាញ់មួយចំនួននៅក្នុងគណៈបកប្រជាជននឹងវាបាត់ផលប្រយោជន៍ហ៊ុនសែនបាត់ផលប្រយោជន៍ដោយសារផែងវណ្ណៈនឹងច្រើនដែរផែងវណ្ណៈនិយាយនឹងបាត់ផលប្រយោជន៍ដែរប៉ុន្តែដោយឃើញថាផែងវណ្ណៈនឹងស្និទ្ធស្នាលជាមួយនឹងក្រុមគ្រួសារតកូលហ៊ុនថតជាមួយហ៊ុនសែនប៊ុនរ៉ានីហ៊ុនម៉ាណែតហ៊ុនម៉ានីអីជាដើមអត់មានអាកូនក្អកកូនក្អាត់កូនហ៊ីងកូនឆ្លោញអីណាហ៊ានប្តឹងផែងវណ្ណៈទេប៉ុន្តែផែងវណ្ណៈដែលនិយាយជ្រុលបន្តិចញាតិញោមផែងវណ្ណៈនិយាយជ្រុលបន្តិចចាប់ផែងវណ្ណៈដាក់គុកភ្លាមញោមប៉ះពាល់តកូលហ៊ុនយ៉ាងម៉េចរឿងលុបបង់រឿងលុបដីចាក់មាត់ទលេដៃទលេសាដៃទលេប្រស័កនេះហើយនឹងរឿងប្រៀបធៀបដែលថាតាមរយៈអង្គភាព Press Newហ៊ុនសែនបានឲ្យលុយគេជាងប្រមាណ 6-7 ម៉ឺនទៅចូលបន់ជួយកសាងចេតិយរបស់លោកកែមលីអត់មានអ្នកណាប្តឹងហើយផៃវណ្ណៈយកលុយ 5,000 ទៅជួយជួនរងគ្រោះដែលគេបុកស្លាប់មានគេប្តឹងហើយរឿងប្រៀបធៀបទាំងពីរហ្នឹងវាគួរដែរគាត់និយាយត្រូវហើយបើចង់ប្តឹងគាត់មិនក៏ប្តឹងមិនប្តឹង Press New របស់លោកដែលជាអង្គភាពការពាររបស់លោកហ៊ុនសែនហ្នឹងទៅហើយយកលុយហ៊ុនសែនទៅចូលកែមលីហ្នឹងយើងនឹងចាប់ដាក់គុកញាតិញោមប៉ុន្តែរឿងដែលចាប់ដាក់គុកវាមិនមែនរឿងប៉ុណ្ណឹងទេវាមានរឿងច្រើនមកហើយប៉ុន្តែគាត់ថាគេមិនទាន់ធ្វើគេមិនទាន់ចាប់ណាទុករឿងហ្នឹងវាកាន់តែទុំទៅណាអញ្ចឹងបានន័យថាសង្គមខ្មែរដឹកនាំបច្ចុប្បន្ននេះអត់មានលើកទឹកចិត្តឲ្យមនុស្សធ្វើអំពើល្អទេអត់មានការពារមនុស្សធ្វើអំពើល្អទេហើយមានច្រើនមកហើយអ្នកការធ្វើអំពើល្អគឺត្រូវចាប់ណាត្រូវចាប់ត្រូវគេយាយីត្រូវគេប្រមាថការទៀនត្រូវគេមើលងាយត្រូវគេរោរឿងមិនឈប់មិនឈរហ្នឹងចម្រើនពរប៉ុន្តែទោះយ៉ាងណាក៏ដោយការធ្វើអំពើល្អជាកតបកិច្ចរបស់មនុស្សល្អណាយ៉ាងវេតัญចៈសាធុញ្ចៈតាំងវេបរមតុករង្គគឺរឿងដែលល្អរឿងដែលមានប្រយោជន៍មនុស្សអាក្រក់ធ្វើបានកម្រធ្វើកើតធ្វើបានដោយលំបាកប៉ុន្តែរឿងដែលល្អរឿងដែលមានប្រយោជន៍គឺមនុស្សល្អមេដឹកនាំល្អធ្វើបានដោយងាយញាតិញោមមេដឹកនាំល្អធ្វើបានដោយងាយអញ្ចឹងវារឿងច្រើនណាស់នៅក្នុងសង្គមខ្មែរយើងបច្ចុប្បន្ននេះរឿងដែលល្អហើយរដ្ឋាភិបាលធ្វើមិនបានមានច្រើនប៉ុន្តែរឿងអាក្រក់រឿងដែលបំផ្លិចបំផ្លាញជាតិណារឿងដែលនាំឲ្យសង្គមនឹងវិនាសហិនហោចគឺធ្វើបានដោយងាយងាយនឹងធ្វើណាស់ចំណងពងងាយនឹងធ្វើណាស់មានរឿងច្រើនទៀត
ណារឿងច្រើនទៀតឧទាហរណ៍ពីរឿងល្អដែរហ៊ុនសែនធ្វើមិនបានសន្ធិសញ្ញាខ្មែរយួនក្នុងពេលដែលយួនមកគ្រប់គ្រងលើកបតប់របបដឹកនាំរដ្ឋកម្ពុជាប្រជាមិនិតនឹងមានលោកហ៊ុនសែនជាសៀមហេងសំរិទ្ធនឹងពេលនឹងយួនបង្ខំឲ្យរដ្ឋាភិបាលលោកហ៊ុនសែនកាលនោះចុះហត្ថលេខាសន្ធិសញ្ញារវាងខ្មែរយួននឹងហើយដែលសន្ធិសញ្ញានឹងនាំឲ្យខ្មែរបាត់បង់ទឹកដីបាត់បង់ព្រៃព្រឹក្សាបាត់បង់កោះត្រល់អីជាដើមរឿងនឹងរឿងមិនល្អមិនមានប្រយោជន៍ដល់ជាតិទេប៉ុន្តែហ៊ុនសែនធ្វើបានដោយងាយនៅទីបំផុតទៅក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីប្រទេសទាំងឡាយជាម្ចាស់ហត្ថលេខារួមទាំងកម្ពុជាយួនចិនផងនោះគេបង្ខំបង្គាប់ថាបើកាលណាយើងមានរដ្ឋាភិបាលស្របច្បាប់កើតចេញពីឆន្ទៈរបស់ប្រជាប្រដ្ឋហើយរដ្ឋាភិបាលថ្មីនឹងត្រូវលុបអាសន្ធិសញ្ញានឹងចោលដើម្បីកុំឲ្យខ្មែរបាត់បង់ទឹកខ្មាត់បាត់បង់ដីនេះរឿងល្អញាតិញោមលុបចោលនឹងជារឿងល្អជារឿងស្របច្បាប់តាមច្បាប់អន្តរជាតិដែលអន្តរជាតិគេជួយយើងមិនក៏ធ្វើមិនបានតើសម្ដានមេដឹកនាំយើងយ៉ាងម៉េចបងបើរឿងល្អចឹងធ្វើមិនបានណាសម្ដានមេដឹកនាំនឹងយ៉ាងម៉េចរឿងល្អអីទៀតដែលធ្វើមិនបានហើយរឿងអាក្រក់អាក្រក់ធ្វើបានណាមានច្រើនណាស់ញាតិញោមសូមពិចារណាសូមមើលតាមន័យនឹងទៅបងឯករាជ្យភាពប្រព័ន្ធតឡាការព្រះមហាក្សត្រណារឿងយកទឹកយកដីរឿងបំផ្លិចបំផ្លាញព្រៃព្រឹក្សាធនធានធម្មជាតិអីនោះដោយរឿងលោកប៉ែនសវណ្ណលោកប៉ែនសវណ្ណចំណុចមួយដែលយើងសរសើរគាត់ក្រោយពេលដែលយួនគេចូលមកត្រួតត្រាខ្មែរគេលើកបតប់ខ្មែរគេឲ្យនិគមយួនចូលមកនៅខុសច្បាប់គេឲ្យខ្មែរយើងកាត់ទឹកដីឲ្យគេចំណែកដីណាដែលលើចូលក្នុងស្រុកខ្មែរចូលស្រុកយួនគេឲ្យបង្កើតកម្មវិធីក5ឲ្យខ្មែរយើងទៅស្លាប់កាប់ព្រៃឈើជាដើមរឿងហ្នឹងជារឿងដែលវាហັນហើយបំផ្លិចបំផ្លាញធនធានធម្មជាតិអញ្ចឹងមេដឹកនាំល្អធ្វើមិនបានទេញាតិញោមសំណើរបស់យួនទាំងប៉ុន្មានស្នើមកលោកប៉ែនសវណ្ណលោកប៉ែនសវណ្ណអត់ធ្វើទេស្នើថាកាត់ទឹកកាត់ដីដែលលើចូលទៅក្នុងស្រុកយួនហ៊ុនសែនប៉ែនសវណ្ណអត់ធ្វើស្នើពីរឿងឲ្យនិគមយួនចូលមករស់នៅខុសច្បាប់ហ៊ុនប៉ែនសវណ្ណអត់ធ្វើស្នើបង្កើតកម្មវិធីក5ឲ្យខ្មែរយើងទៅកាប់ព្រៃដើម្បីជន់មីនហ៊ុនប៉ែនសវណ្ណអត់ធ្វើនេះស្មារតីមនសិការឧត្តមគតិរបស់មនុស្សមេដឹកនាំល្អហ្នឹងគឺអញ្ចឹងរឿងដែលប៉ះពាល់ផលប្រយោជន៍ជាតិមិនធ្វើទេប៉ុន្តែអ្នកណាអ្នកធ្វើហ៊ុនសែនប៉ែនសវណ្ណធ្វើហ៊ុនសែនធ្វើបង្កើតក5ហ៊ុនសែនធ្វើកាត់ទឹកកាត់ដីលយចូលទៅក្នុងដីយួនហ៊ុនសែនធ្វើឲ្យនិគមយួនមករស់នៅក្នុងខុសច្បាប់ហ៊ុនសែនធ្វើរឿងផ្សេងផ្សេងទៀតសន្ធិសញ្ញាក៏សន្ធិសញ្ញាព្រំដែនពេញតាមយួនហ៊ុនសែនធ្វើរឿងថ្មីនេះទៀតណែអភិវឌ្ឍរួមគ្នាតំបន់សេដ្ឋកិច្ចពិសេសរតនគិរីមណ្ឌលគិរីតំបន់ត្រីកោណមាសហ្នឹងហ៊ុនសែនធ្វើហ៊ុនសែនធ្វើជាមួយយួនហើយតំបន់ហ្នឹងញាតិញោមខ្មែរយើង4ខេត្តកញ្ចេះទាំងរតនគិរីមណ្ឌលគិរីហ្នឹងខ្មែរយើងមានតែប្រមាណ40000នាក់ហ្នឹងហ៊ុនយួនគេមាន7 8លាននៅតំបន់ហ្នឹងអញ្ចឹងបានន័យថាខ្មែរយើងមានម្នាក់តំបន់អភិវឌ្ឍត្រីកោណហ្នឹងយួនគេមានប្រហែលជា4 10នាក់ណា
យួនគេមាន4 10នាក់ហើយបើយួនគេមាន4 10នាក់យើងមានតែម្នាក់អាតំបន់ហ្នឹងគឺជាតំបន់ដែលបានទៅយួនដោយស្វ័យប្រវត្តិហើយទៅអនាគតញាតិញោមអញ្ចឹងរឿងដែលមិនល្អហ៊ុនសែនធ្វើបានប៉ុន្តែរឿងដែលល្អហ៊ុនសែនធ្វើមិនបានទេបងឥឡូវនេះដើម្បីប្រវាយស្ថានភាពស្វាស៊ីបាយលៀបមាត់ប្រប៉ែប្រព័ន្ធសង្គមឬក៏ដូចជាអ្នកវិភាគស៊ីឈ្នួលរបស់ហ៊ុនសែនមួយចំនួនប្រព័ន្ធផ្សព្វផ្សាយស៊ីឈ្នួលប្រព័ន្ធផ្សព្វផ្សាយអាយ៉ងរបស់ហ៊ុនសែនមួយចំនួនបំផុសបំផលផ្សព្វផ្សាយអកុសលថា4ខេត្តហ្នឹងគឺសំរងស៊ីអ្នកកាត់ឲ្យទៅយួនណាញាតិញោមមើលសំរងស៊ីនឹងកាត់ឲ្យទៅយួនអានេះបង្ហាញសេចក្តីថាយ៉ាងវេហតញ្ញៈសាធុញ្ញៈតាំងវេបរមតុករង្គរឿងណាដែលល្អអំពើណាដែលល្អមានប្រយោជន៍មេដឹកនាំអំពើនោះឯងមនុស្សអាក្រក់មេដឹកនាំអាក្រក់ធ្វើបានដោយកំរពិបាកធ្វើហើយធ្វើមកកើតទៀតចឹងប៉ុណ្ណឹងចុះដល់ម៉ោងឆាន់ហើយញាតិញោមសូមថ្វាយបង្គំដល់ព្រះអង្គគ្រូព្រះមហាខ្មែរអង្គរថ្ងៃ13ថ្ងៃសៅរ៍ខាងមុខនេះលោកសំរងស៊ីគាត់អញ្ជើញមកវត្តធម្មរង្សីខ្ញុំកណាតនឹងស្នើទៅគាត់ហ៊ាននាំម្ដាយចេញពីវាំងពេលនោះហ៊ុនសែនចាប់បាត់ទៅហើយគាត់ណាតែស្ដាយនឹងអរគុណលោកនៃអាត្មាមើលមិនតាន់ទេលោកជ័យសែនសែនជ័យអញ្ចឹងចង់ប្រាប់ថាថ្ងៃ13ខាងមុខនេះចង់ថ្ងៃសៅរ៍លោកសំរងស៊ីអញ្ជើញមកធ្វើបុណ្យនៅវត្តបញ្ញើធម្មរង្សីចម្រើនពរគាត់មកចូលរួមក្នុងឋានៈជាប្រជាបរតពិធីចូលឆ្នាំប្របីនៃជាតិខ្មែរយើងប្រគិនចង្ហាន់ប្រសងជាមួយនឹងញាតិញោមនៅវត្តធម្មរង្សីនឹងមានក្រុមការងារគាត់មកជាមួយផងដែរហើយឆ្លៀតឱកាសនេះខ្ញុំគណៈអាត្មានឹងបច្ច័យដែលបានមកពីការធ្វើបុណ្យគណៈបកសង្គ្រោះជាតិនឹងជូនទៅក្រុមការងាររបស់គាត់តាមដូចថាមានគាត់ជាកសិនស័ក្តិសិទ្ធិដឹងលឺផ្ទាល់ចម្រើនពរច័ន្ទសូរិយាអង្គពរសូមចម្រើនពរអញ្ចឹងនៅម៉ោង11ឥឡូវហើយនៅសូមចម្រើនពរថ្វាយបង្គំតែប៉ុណ្ណេះចុះហើយចាំមើលខមមែនញាតិញោមចុងក្រោយហើយសូមជូនពរឆ្នាំថ្មីសូមឲ្យមានសិរីសួស្តីទេវតាឆ្នាំថ្មីមួយឆ្នាំបានកន្លងផុតទៅហើយគឺអាណត្តិរបស់ទេវតាមានតែមួយឆ្នាំទេចម្រើនពរប៉ុន្តែគណៈបកសង្គ្រោះជាតិដែលយកស្លាកទេវតាគឺអត់មានអាណត្តិទេណែអត់មានអាណត្តិទេលោកហ៊ុនសែនបន្តកាន់អំណាចហើយបង្កើតទៅជារឿងឲ្យទេវតានឹងពុករលួយទៀតអញ្ចឹងទេវតាមួយឆ្នាំកន្លងទៅទោះបីពុករលួយឬក៏មិនពុករលួយល្អឬក៏មិនល្អគឺអាណត្តិរបស់ទេវតាមានតែមួយឆ្នាំទេជាអាណត្តិបដូវេនណាញាតិញោមជាអាណត្តិបដូវេនមិនមែនការបោះឆ្នោតសម្រាប់ពីអ្នកនេះនោះទេយើងជាពុទ្ធបរិស័ទនឹងយើងទទួលយកទេវតាតាមរយៈប្រធានបដូវេនឆ្នាំនេះទេវតាឆ្នាំថ្មីវេនរបស់ទេវតាឆ្នាំថ្មីគឺធុងសាទេវីចម្រើនពរប្រធានបដូវេនហ្នឹងអាណត្តិរបស់ទេវតាមានមួយឆ្នាំម្ដងអញ្ចឹងបើគណៈបព្វប្រជាជនយកគំរូតាមច្បាប់ទេវតាហ្នឹងគឺស្រួលញាតិញោមក៏មកអាណត្តិឬក៏ពីអាណត្តិអីចឹងម្ដងទៅប៉ុន្តែហ៊ុនសែនគាត់ផ្លាក់ទេវតាប៉ុន្តែគាត់មិនមានចិត្តគំនិតដោយទេវតាទេចម្រើនពរមកប្រទេសខ្មែរមកស្រុកខ្មែរប្រទេសខ្មែរទាំងមូលគាត់និយាយថាបើគាត់ស្លាប់ទៅអត់អំណាចទៅគឺប្រទេសខ្មែរអលុតអលីបង្កើតគណៈរដ្ឋមន្ត្រីអីជាថ្មីទៅវិញទៀតអាហ្នឹងបានន័យថា
វាមានតែអញពណាអត់ពីអញទៅធ្វើមកកើតជូនពរគណៈបកសង្គ្រោះជាតិណែលោកអីលោកអលអលអៀងពណាងឲ្យជូនពរឲ្យគណៈបកសង្គ្រោះជាតិរលាយពណែរលាយមិនលាយវាមិនមែននៅលោកជូនពរទេមិនពរអ្នកដែលរលាយហ្នឹងគឺមនុស្សដែលធ្វើអំពើអាក្រក់ណាមនុស្សនៅធ្វើអំពើអាក្រក់ហើយមនុស្សដែលធ្វើអំពើល្អគឺយូរឆាប់គង់តែជោគជ័យទេសពថ្ងៃអ្នកដែលភ័យព្រួយពីរឿងអំពើរបស់ខ្លួនហ្នឹងគឺមិនមែនសង្គ្រោះជាតិទេអ្នកដែលភ័យព្រួយគឺគណៈបកប្រជាជនគឺលោកហ៊ុនសែនទៅវិញទេសួរថាតើលោកហ៊ុនសែនសំណុកសុខសบายក្នុងអំណាចសบายរីករាយជាមួយនឹងអំណាចកើតទេសบายទេថាមិនសบายទេភ័យណាហើយមនុស្សដែលវាយគេមុនមនុស្សដែលគេធ្វើបាបគេមុនហ្នឹងគឺមនុស្សដែលចាញ់ពេលក្រោយញាតិញោមចាញ់ពេលក្រោយអញ្ចឹងសូមថ្វាយបង្គំចម្រើនពរញាតិញោមប៉ុណ្ណឹងសិនចុះបងសូមសុខសบายអរគុណ